សួស្តីបាទសួស្តីសួស្តីទាំងអស់គ្នាបាទជួបខ្ញុំបាទសាជាថ្មីហើយបាទ សួស្តីទាំងអស់គ្នាបាទសុខសប្បាយសួស្តីសួស្តីសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺមកបង្ហាញខ្លួនម្ដងទៀតហើយបាទជាមួយនឹង បាទវត្តផលបាទណាបាទតោះ share មួយ share មួយបាទ share មួយ share មួយបាទ share មួយ share មួយណានិយាយគ្នាលេង share មួយ share មួយនិយាយគ្នាលេងណាបាទចូលកាន់តែច្រើនដឹងកាន់តែច្រើនមកណាបាទហើយបន្ទាប់មកសួរវិញ សួរគ្នាទៅវិញទៅមក ហើយពុសាសួស្តីក្មួយម៉ាក់តណាហើយពុសាអូម៉ាក់គាត់រវល់បន្តិចម៉ាក់ប៉ាសាម៉ាក់តណាតណាហើយអូគាត់រវល់បន្តិចកូន សួស្តីអង្គទាំងអស់គ្នាហើយពូសួស្តីទាំងអស់គ្នាពូសាលេលក់មិនអូលេហ៎លេជួយជបាមកកំប៉ុង30ចុះ19ហើយសម្រាប់អឺឈុតមុខបាទឈុតមុខព្យាបាលមួយឈុត30ពីរឈុត50បាទតោះមើលសាច់មុខអ្នកលក់បាទដឹងហើយបាទសាច់មុខអ្នកលក់បាទអត់មានលាបអីទេណាបាទកុំច្រឡំណាអត់មានលាបអីទេបាទនេះអត់មានលាបអីទេបាទណាដោយសារឈុតមុខបាទណាជួយព្យាបាលស្បែកមុខខ្ញុំពីមុនមកឥឡូវនេះគឺប្លែកមែនតើបងប្អូនដែលឃើញខ្ញុំនៅខាងក្រៅឬក៏មិនទាន់ឃើញនៅខាងក្រៅបងប្អូនអាចមើលនៅវីដេអូឬក៏រូបភាពបាទកាលពីមុនបានណាសួស្តីសួស្តីបងប្អូនគ្នាហើយបាទសួស្តីអំពូមិញបងប្រុសបងស្រី បាទកំពុងតែចូលមើលហើយនឹងកំពុងតែរៀបចូលមើលណាបាទ នៅណាអូនសានៅផ្ទះបងនៅផ្ទះបាទនៅផ្ទះបងនៅផ្ទះចង់បានផលិតផល chat ចូល page ណា chat ចូល page អឺជីកាត់ហាងពូរហូតតែអត់ហ៊ានចូលទិញទេហឹមមិនចឹងបាទចូលមើលលេងបានតាអឺហ៊ីសាសុំសាច់មួយដុំមកអា សុំសាច់ អត់មានសាច់ឲ្យទេសាច់ជាប់ខ្លួនហ្នឹងសួស្តីអូនសាបាទសួស្តីបងពូនៅណានៅផ្ទះកូននៅផ្ទះនៅផ្ទះក្មួយនៅណាអូនសានៅផ្ទះបងនៅផ្ទះអឺញ៉ាំបាយហើយមិនដែរបងបាទតោះ share មួយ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 បាទមានរឿងចង់ពិភាក្សាបាទណាបាទ ថ្ងៃហ្នឹងដឹងតែញាក់តែម្ដងបាទសាច់ស្អាតម៉ែអូនសាច់អីបងណែលេចូលចូលបាបងណាលេចូលចូលបាធ្វើឲ្យសាច់សបាទណាបាត់កន្ទួលរមាស់ភ្លឺរលោងបាទបាត់សង្វាធ្វើឲ្យស្បែកយើងមានសំណើមក្រអូបពេញមួយថ្ងៃតែម្ដងសម្រាប់ចូលចូលបាយើងនេះគឺ30ចុះដល់19ណាបាទយកមួយឈុតស្ប៉ាបាទ24 free ដឹកតែម្ដងបាទនេះមិនធម្មតាណាបងប្អូនគ្នាហើយថ្ងៃហ្នឹងយើងមាន promotion ពិសេសតែម្ដង promotion ទេបាទ ជំរាបសួរបាទជំរាបសួរបាទទាំងអស់គ្នាបាទជំរាបសួរសួស្តីទាំងអស់គ្នាបាទណាបាទអញ្ជើញចូលបាទអញ្ជើញចូលមើលហើយ share មួយ share មួយបាទចែកជូនបាទបងប្អូនប្រិយមិត្តបាទបងប្អូនទាំងអស់គ្នាបាទស្ដាប់កំសាន្តបាទតែម្ដងបងប្អូនណាបាទតោះបងប្អូនទាំងអស់គ្នាបាទមានអីសួរបាទហើយចូលមកច្រើនច្រើនមកណាអឺសួស្តីហៀមុខឡើងរលោងហ្មង មុខអត់តាន់លាបអីទេបាទនេះមុខណាមុខនេះឃើញទេបាទ មុខអត់មានលាបអីទេបាទណាបាទគឺខ្ញុំលាបតែឈុតមុខព្យាបាលទេហើយជាមួយនឹងសេរ៉ូម baby យ៉ាងបាទសេរ៉ូម baby យ៉ាងមិនតឹងស្បែកមុខបាទតោះចង់ប្រាប់បងប្អូនតែម្ដងពាក់ព័ន្ធជាមួយនឹងគុណភាពបាទរបស់ផលិតផលនីមួយៗដែលកំពុងតែលក់បាទ ចង់បានចង់បានចង់បានស្បែកភ្លឺឬក៏មុខរលោងបាត់មាត់ជាំបាត់ស្នាមជាមួយនឹងឈុតមុខព្យាបាលបាទណានេះឈុតមុខព្យាបាលបាទធានាជូនតែម្ដងបាត់មុនបាត់ចំស្នាមអត់បាត់ធានាសងទៅវិញតែម្ដងសម្រាប់ឈុតមុខយើងណាបាទតោះបងប្អូនទាំងគ្នាអឺចារណាទៅណាបងសាគាត់រវល់តិចកូន OK អឺសូមថើបពូសាមួយបាទអត់ ថាតា live បានណាបាទចុះប្តីបងសាស្អាតអរគុណច្រើន Hello អូនសាបាទសួស្តីបងបាទបាទជំរាបសួរពីក្នុងការ live ទៅតែម្ដងបាទណាបាទបងសុំប្រពន្ធមួយមកអូយបងអើយខ្ញុំអត់មានទេបង មកសុំខ្ញុំខ្ញុំអត់មានទេបាទតោះតតតតបងប្អូនអរគ្នាណាបាទចូលមើលច្រើនច្រើនបាទណាបាទមានពិសេសនៅពិសេសចែកជូនបងប្អូនស្ដាប់កំសាន្តបាទនឹងរាត្រីពេលនេះតែម្ដង បាទបងប្អូនណាប្រិយមិត្តបងប្អូនអរគ្នាបាទកំពុងតែមើលការ live និងត្រៀមចូលបដាបដាបាទបាទចូលមើលបដាបដា ថ្ងៃហ្នឹងបានធ្វើសក់បាទគឺចង់ធ្វើសក់អញ្ចឹងម្ដងបាទតម្លាក់សក់អញ្ចឹងម្ដងមិនដែរបងប្អូនគ្នាបាទតម្លាក់សក់អញ្ចឹងម្ដងមិនដែរចង់ឃើញពូមីង live ជុំគ្នាប្រពន្ធទៅណាហើយអូនអឺប្រពន្ធរបស់ខ្ញុំបាទកំពុងតែរវល់ សង្ហាមឲ្យពូអរគុណច្រើនអរគុណច្រើនម៉ាក់ទៅណាឲ្យពូម៉ាក់រវល់តិចកូនសាច់ស្អាតជាងមនុស្សស្រីទធាអរគុណច្រើនបាទអរគុណច្រើនបាទចង់បានសាច់សសាច់ស្អាតសាច់ម៉ត់រលោងបាទគ្មានមុនគ្មានជាំគ្មានអាចរុយបាទគឺជាមួយឈុតមុខ NP យើងឈុតមុខមួយឈុត30ពីឈុត50 free ដឹកតែម្ដងណាជាមួយឈុតមុខនេះគឺជួយបាទធានាបងប្អូនតែម្ដងសម្រាប់ឈុតមុខយើងណាហើយខ្ញុំធានាអាងដោយសារខ្ញុំប្រើប្រាស់ផ្ទាល់ជាមួយនឹងឈុតមុខ NP មួយឈុត30ពីឈុត50ដុល្លារយកឥឡូវដឹកជូនស្អែកតែម្ដងបាទធានាបើសិនជាអត់បាត់មុនជាំស្នាមអាចរុយផ្សេងៗទេខ្ញុំធានាសងលុយវិញតែម្ដងណា1គុណនឹង10ជូនបងប្អូនតែម្ដងហើយរយៈពេលដែលទទួលបានលទ្ធផលរយៈពេលខ្លីមួយឈុត30ពីឈុត50ណាហើយថ្ងៃហ្នឹងយើងមាន promotion បាទណាបាទតោះអូនមើលថាតើ promotion អ្វីដែរទាយមើលបាទខ្ញុំឲ្យបងប្អូនទាយ ទាយបាទឥឡូវទាយសាច់ហ្នឹងបាទថាតើខ្ញុំលាបអីបានសម៉េះ ពិនកំ pl ែងទៀតអូនអត់សូវចេះកំ pl ែងហ្មងអឺនិយាយរៀលរៀលហ្មងនិយាយទៅគឺនិយាយរៀលរៀលហ្មងបាទអឺទម្លាក់សក់អញ្ចឹងអូប៉ាអូនបាទអរគុណច្រើនបងចង់ប្រើឈុតមុខគុំភ្លោះណាស់បានបងអឺឈុតមុខគឺសម្រាប់មនុស្សស្រីមនុស្សប្រុសបាទក្មេងចាស់ប្រុសស្រីប្រើបានដូចគ្នាអត់មានប៉ះពាល់ទៅដល់ស្បែកមុខទេបាទមានតែព្យាបាលស្បែកមុខឲ្យបាត់មុនបាត់ចុះបាត់ស្នាមធ្វើឲ្យស្បែកមុខយើងភ្លឺបាទណាមួយឈុត30ពីរឈុត50ដុល្លារបាទ ដឹកជូន25អេក្រង់ណាបាទបើសិនជាបងប្អូនយកឈុតណាមួយក៏ក៏បានដែរបាទណាបាទលៀបលាយចូលច្បាអូដឹងម៉េះ លៀបលាយចូលច្បាទៀតតើបងប្អូនអរគ្នាបាទទាយមើលថាខ្ញុំលៀបអីគេបានសម៉េះបាទខ្ញុំឲ្យបងប្អូនទាយម្នាក់មួយបាទទាយត្រូវបាទបាទទាយត្រូវមិនដែរ ចង់បានប្រពន្ធមួយបងអូយរកខ្លួនឯងទៅបាទ អឺភាសាខ្ញុំសុំលេសេរ៉ូមម៉ាត់ជ្រួញមួយមកមកដល់25ដុល្លារណាបាទមកដល់25ដុល្លារសេរ៉ូមមិនតឹងស្បែកមុខបាត់ជ្រួញបាត់បាត់ជ្រួញមកណាគឺមួយដប25ដុល្លារយក2ដប45ដុល្លារ free ដឹកជូនតែម្ដងមុខចេះចេញមុនទៀតពូសាអូមុនចេញយូរឯតាបាទគឺមុនពីណាគេគេចេះចេញដែរបាទឲ្យតែយើងថែទាំឲ្យដោយសារតែទីមួយគេអត់បានគ្រប់គ្រាន់បាទអញ្ចឹងទើបយើងឡើងមុនបាទនិយាយទៅគឺនរណាក៏អាចឡើងមុនបានដែរបាទចំប្រពន្ធ បាទអញ្ចឹងបងប្អូនអរគ្នាសម្រាប់បងប្អូនដែលចង់បានស្បែកមុខភ្លឺរលោងបាត់មុនមកចំស្នាមបាទគឺឈុតមុខព្យាបាលស្បែកមុខ NP ធានាជូន100%ណាបើប្រើមិនត្រូវសងនេះវិញតែម្ដងណាសូមសាច់មុខ អូនណា ណាមួយគេអូននេះនេះនេះទៅណាបាត់ហើយ ទុកនៅណា5មកទៅយូរ អត់ទេបងទុកនៅទៅណាមិនបាត់នៅទៅនឹងតើមិញនៅនឹងមិញនៅក្នុងបន្ទប់ឯង ហើយចុងហូមកដែរច្រឡំទៅទុកណាដែរ អាតាមកញ្ចប់បងកញ្ចប់មិញ បងមិនមែនមិន អឺមកកញ្ចប់មិញមើលក្នុងនេះមើលអត់ទុកទៅមិញភ្លេចច្រឡំឲ្យទុកណាបាត់ហើយមិញ បងបោះ អឺទុកទៅ បងយកទៅក្នុងទុកនេះបង អឺក្នុងទុកអីទៅហើយក្នុងទុកទៅអត់ទេក្នុងទុកអូនេះទុកនេះបាទបងប្អូនអរគ្នាអឺទម្លាក់សក់អញ្ចឹង cute អូនអរគុណច្រើនបងអរគុណអរគុណច្រើនបងណាបាទចង់បានលទ្ធផលឆាជុភេបងណាបាទនិយាយទៅគឺយើងមានលក់គ្រប់មុខតែម្ដងសម្រាប់បងប្អូនដែលចង់បានលទ្ធផលយកទៅប្រើប្រាស់មកណាបាទចង់សដូចពូដែរបាទចង់សគឺលាបលេចូលច្បាបាទហើយជាមួយនឹងឈុតមុខព្យាបាលស្បែកមុខយើងណាបាទអញ្ចឹងបងប្អូនអរគ្នាសម្រាប់បងប្អូនដែលចង់បានឆាជុភេណាបាទតោះបងប្អូនអរគ្នា អឹមអឺបាទសុំលេមួយមកលេមួយឈុត30ដុល្លារណាបាទលេឈុតមុខបាទឈុតមុខព្យាបាលមួយឈុត30ដុល្លារបាទតើបងប្អូនគ្នាសម្រាប់បងប្អូនចង់បានបាទអាច chat ចុះ page បានណាបាទ នេះនេះ ណាតោះពូមកជួយទិញត្រកួនក្មួយផង ចែឈរពីក្រោយខ្ញុំខ្លាចអឺខ្លាចអីភាសាញ៉ាមយុនសិននឹងលៀបលេចូលជបាវ៉ាវដឹងទៀតអូយៈសាច់បាទយល់ទៅគឺយល់ទៅអត់មានអីច្រើនទេបាទមានតែពូសាកូនកាត់មិនមែនសង្ហាម្លេះអូអរគុណច្រើន អរគុណច្រើនបាទអរគុណច្រើនអរគុណច្រើនបាទណាបាទអញ្ចឹងបងប្អូនទីដឹងអស់ហើយបាទគឺខ្ញុំញ៉ាំជាមួយនឹងយិនសិនយិនសិនលាបជាមួយនឹងចូលជបាហើយនឹងសម្រាប់ឈុតមុខខ្ញុំគឺខ្ញុំខ្ញុំប្រើឈុតមុខបាទជារៀងរាល់ថ្ងៃពេលខ្ញុំចូលគេងគឺខ្ញុំលាបបាទគឺលាបជារៀងរាល់ថ្ងៃបាទណាហើយមុខយើងបើសិនជាបងប្អូនមានបញ្ហាស្បែកមុខឡើងមុនឡើងចំអាចរយផ្សេងៗបងប្អូនណាប្រើជាមួយនឹងឈុតមុខ NMP ខ្ញុំធានាជូនណាមួយឈុតហ្នឹងគឺរយៈពេលខ្លីបងប្អូននឹងលទ្ធផលហើយបាទប្រើមិនត្រូវសងលុយវិញសម្រាប់ឈុតមុខព្យាបាលស្បែកមុខ NNP យើងណាបាទហើយសម្រាប់ថ្ងៃហ្នឹងគឺយើងមានដាក់ promotion បាទណាជាមួយនឹងលេក្លៀកបាទតោះតែនតែនបាទតែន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 បាទលេក្លៀកមួយខ្លង20ដុល្លារណាទិញមួយថែមមួយវ៉ាវទិញមួយថែមមួយបងប្អូនអរគ្នាលេក្លៀកធ្វើឲ្យក្លៀកបាទបាត់ដំពណ៌ក្លៀកធ្វើឲ្យក្លៀកសបាទបាត់បែកញើសក្លៀកធ្វើឲ្យក្លៀកមាននៅក្លិនក្រអូបបាទមួយខ្លងបាទ20ដុល្លារទិញមួយថែមមួយឥឡូវនេះណាបាទទម្លាក់លេខឬក៏ chat page ណាបាទទិញមួយថែមមួយលេក្លៀកធ្វើឲ្យស្បែកក្លៀកយើងសម៉ត់ភ្លឺបាទនឹងបាត់ដំពណ៌ក្លៀកបងប្អូនដែលមាននៅគេហៅថាគេហៅថាសំណើមក្លៀកឬក៏បែកញើសក្លៀកច្រើនណាណាហើយធំក្លិនក្លៀកបាទណាគឺនេះធានាជូនតែម្ដងសម្រាប់លេក្លៀករបស់យើងណាប្រើភ្លាមដឹងលទ្ធផលភ្លាមតែម្ដងលេក្លៀក1 20ដុល្លារទិញមួយថែមមួយបាទណាថ្ងៃហ្នឹងបាទណាបាទ promotion ក្នុងការ live ទេបិទការ live បិទ promotion ណាបាទ promotion គឺទិញមួយថែមមួយបាទសម្រាប់លេក្លៀកយើងបងប្អូនដែលមានបញ្ហាក្លៀកក្លៀកមិនល្អក្លៀកធំក្លិនបែកញើសក្លៀកដំពណ៌ក្លៀកបាទណាបាទរកស៊ីជាមួយនឹងផលិតផលផ្សេងផ្សេងប្រើត្រូវបាទណាប្រើជាមួយនឹងលេក្លៀករបស់យើង NMP ធានាជូនតែម្ដងបាទធ្វើឲ្យក្លៀកយើងសភ្លឺបាទណាបាទប្រើមិនត្រូវសងលើវិញតែម្ដងសម្រាប់លេក្លៀកយើងមួយខ្លង20ដុល្លារយកមួយថែមមួយយកពីរថែមពីរបាទតោះ តោះតោះតោះបងប្អូនគ្នាបាទចង់បានតម្លាក់លេខឬក៏ chat ចុះ page ណាតោះបងប្អូនអ្នកគ្នាអឺឈប់អូមើលតនឹង comment បាទអឺពូសាថ្ងៃណាមកបៃលិនអូពូសាឈប់ឈប់មើលសិន comment បាទច្រើនដែរបាទអឺមុខខ្ញុំកើតមុនលាបចូលច្បាបានអត់មុខខ្ញុំកើតមុនអឺកើតមុនគឺលាបជាមួយនឹងឈុតមុខអូននេះឈុតមុខឈុតឈុតមុខព្យាបាលស្បែកមុខណាបាទមួយឈុត30ពីរឈុត50ណាបាទគឺរយៈពេលខ្លីដឹងលទ្ធផលភ្លាមណាហើយសម្រាប់បងប្អូនដែលមានបញ្ហាគេហៅថាស្បែកមុខបាទច្រើនមែនតើបាទគឺគាត់ឡើងមុនឡើងជាំអាចរុយបាទស្នាមអីផ្សេងផ្សេងណាបាទគឺលាបជាមួយនឹងឈុតមុខព្យាបាល LP ធានាជូនតែម្ដងមួយឈុត30នេះគឺអាចកែប្រែផ្ទៃមុខគាត់បាទស្រស់ស្អាតតែម្ដងបាទណាបាត់មកជាប់ស្នាមទិញភ្លាមប្រើឥឡូវណាបាទគឺធានាជូនតែម្ដងមួយឈុត30ណាធានាបាត់ជាប់បាត់មុនបាត់អាចរុយបាទណាបាទមួយឈុត30ហើយចំពោះបងប្អូនដែលមាននៅបញ្ហាស្បែកខ្លួនបាទណាខ្លួនបាទណាគឺឡើងគេហៅថាកទួលរមាស់សង្វាអាចរុយឬក៏គេហៅថាមុនបាទនៅលើខ្នងយើងហ្នឹងគឺលាបជាមួយនឹងបាទចូលច្បាមួយកំប៉ុងបាទធានាគុណភាពតាមម្ដងគឺធ្វើឲ្យស្បែកយើងភ្លឺបាត់កន្ទួលរមាស់សង្វាមុនបាទហើយធ្វើឲ្យស្បែកយើងភ្លឺរលោងតាមម្ដងសម្រាប់ចូលច្បាយើងធានាតាមម្ដងណាបាទមួយបាទមួយសម្រាប់ចូលច្បាយើងបាទគឺតម្លៃមួយហ្នឹងគឺតម្លៃ30ដុល្លារចុះ49ទេណាសម្រាប់លេចូលច្បាយើងបាទមួយកំប៉ុងណាហើយសម្រាប់លេក្លៀក promotion ណានេះបាទ promotion បាទ promotion លេក្លៀកយើងបាទណាទិញមួយថែមមួយបាទទិញមួយថែមមួយបាទលក់ក្នុងការ live ទេបាទចប់ការ live គឺបិទ promotion បាទមួយថែមមួយណាលេក្លៀកល្អគ្មានពេអត់មានដូចទេបាទណាបាទលាបទៅធ្វើឲ្យស្បែកក្លៀកយើងបាទក្លៀកយើងគឺក្រអូបបាត់ដំពកក្លៀកធ្វើឲ្យក្លៀកយើងមាននៅគេហៅថានិយាយចំទៅសុខភាពក្លៀកបាទនេះសុខភាពក្លៀកយើងណាបាទហើយនឹងបាត់ដំពកក្លៀកធ្វើឲ្យក្លៀកយើងភ្លឺសនិងបាត់បាច់ញើសក្លៀកបាទ បាទសម្រាប់លេក្លៀកយើងមួយខ្លងនេះគឺអាចផ្លាស់ប្ដូរបងប្អូនឲ្យមាននៅក្លិនក្លៀកក្រអូបតែម្ដងបាទមួយខ្លង20ដុល្លារយកមួយខ្លងថែមមួយខ្លងបាទយកពីរខ្លងថែមពីរខ្លងណាបាទ chat ចូល page ឥឡូវណាបាទតោះបងប្អូនអរគ្នាសម្រាប់បងប្អូនចង់បានបាទតោះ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  promotion បាទទិញមួយថែមមួយសួស្តីអូនសាបងយកលុយបងយកលុយឃើញពីឈុតស្មើនឹង44បងសួស្តីអូនអូនបងយក កូនលេខលី លេក្លៀកពីរឈុតអូអរគុណច្រើនបងអរគុណអរគុណច្រើនបងហេងហេងមកទិញមួយថែមមួយណាតតតតតបាទទិញមួយថែមមួយណាទិញមួយថែមមួយសម្រាប់សាប៊ូអឺសម្រាប់លេក្លៀកយើងណាបាទកំងឥឡូវនេះដឹកជូនស្អែកតែម្ដងបាទលេក្លៀកលេល្អលេមិនគេហៅថាមិនធ្វើឲ្យបងប្អូនខកបំណងបាទលេក្លៀកធ្វើឲ្យបងប្អូនមាននៅស្បែកក្លៀកភ្លឺរលោងបាត់ដុំពណ៌ក្លៀកធ្វើឲ្យក្លៀកយើងគឺមាននៅគេហៅថាគុណភាពបាទអញ្ចឹងមួយខ្លង20ដុល្លារទិញមួយខ្លងថែមមួយខ្លងទិញពីរខ្លងថែមពីរខ្លងណាទិញ6បាន6បាទទិញប៉ុណ្ណាបានប៉ុណ្ណឹងតោះបងប្អូនគ្នា chat ចូល page ឥឡូវនេះតន់យើងមាន promotion បាទតោះតោះតោះបងប្អូនគ្នាណាអូនដាក់ promotion សម្ដីមកផងអូន និយាយទៅគឺមានតែ promotion ជាមួយនឹងលេខឃ្លៀបងបាទលេខឃ្លៀទី1ថែមមួយបងគឺល្អបងល្អប្រើមែនទែនបងអាចសាកប្រើមួយខ្លងទៅបងទិញមួយខ្លងថែមមួយខ្លងទៅបងបាទទិញពីរខ្លងបានពីរខ្លងបាទតោះបងប្អូនគ្នាបាទតោះនេះមាន promotion មកណាបាទតោះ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  chat ចូល page chat ចូល page បាទបងវិសាសុំមួយឈុតមកមួយឈុត20ដុល្លារក៏ណាបាទមួយឈុត20ដុល្លារណាបាទសួស្តីសួស្តីបាទសួស្តីបាទបាយហើយហើយបាទហើយហើយបាទហើយហើយបាទតោះបងប្អូនគ្នាសម្រាប់បងប្អូនចង់បានណាបាទតោះ chat ចូល page ឥឡូវនេះបាទតោះខ្ញុំមាន promotion បាទទិញមួយថែមមួយតោះទិញមួយថែមមួយទិញមួយថែមមួយបាទហើយចំពោះបងប្អូនដែលមានបញ្ហាមុខជាប់មុខអាចរុយមុខឡើងក្រហមបាទមុខអឺគេហៅថាប្រើផលិតផលផ្សេងផ្សេងៗមិនត្រូវអាឡែស៊ីបាទធ្វើឲ្យប៉ះពាល់ដល់ស្បែកមុខបងប្អូនទៅធ្វើមុខចាក់មុខចាក់មាត់នៅតែមិនល្អនៅតែមិនជាបាទខាតពេលវេលានិងខាតលុយកាក់បងប្អូនណាឈប់បាទអាចប្រើឈុតមុខ NP បានក្នុងរយៈពេលខ្លីអាចផ្លាស់ប្ដូរស្បែកបងប្អូនគឺឲ្យភ្លឺរលោងសបាត់មើលមកជាប់ស្នាមប្រើមិនត្រូវសងលុយវិញណាសម្រាប់ឈុតមុខយើងមួយឈុត30ពីរឈុត50ដុល្លារណាបាទអាចសាក់មួយឈុតបានណាបាទអាចសាក់មួយឈុតបានបាទមួយឈុត30ពីរឈុត50ណាហើយសម្រាប់បងប្អូនដែលចង់បានលេក្លៀកបងប្អូនដែលមានបញ្ហាក្លៀកក្លិនក្លៀកបាទណាក្លិនក្លៀកដំពណ៌ក្លៀកឬក៏មាននៅគេហៅថាបែកយើងក្លៀកបាទឬក៏រមាស់ក្លៀកបងប្អូនណាបាទជាមួយនឹងលេក្លៀករបស់យើងអាចជួយបានបាទមួយខ្លង20ដុល្លារយកពីរខ្លងថែមពីរយកមួយខ្លងថែមមួយខ្លងបាទ promotion លេក្លៀកណាមួយថែមមួយបាទមួយថែមមួយណាហើយបងសុំមួយមកមួយ20ដុល្លារមួយបាទ20ដុល្លារណាទិញឥឡូវថែមឥឡូវទិញមួយថែមមួយណាទិញពីរថែមពីរបាទអូនសាស្បែកសមែនបាទដោយសារតែលេចូលច្បាបងណាលេចូលច្បាបាទខ្ញុំឲ្យមើលលេសាច់លេក្រអូបម៉ត់ខៃបាទនេះលេបងប្អូនអ្នកគ្នាបាទលេចូលច្បាក្រអូបហ្មងបើកពឹបក្លិនប្រហើរតែម្ដងបាទបងយកលេក្លៀកមួយអរគុណច្រើនបងហើយហេងហេងមកណាចង់ប្រើណាស់តែអត់លុយហេងហេងក្មួយបាទសាគុណសុំលុយអរគុណហូហេងហេងណាបាទអញ្ចឹងបងប្អូនគ្នាសម្រាប់បងចង់បានលេក្លៀកមួយថែមមួយណា chat ចូល page ឥឡូវនេះណាបាទតោះនេះមាន promotion បាទបិទ promotion បិទបិទការ live បិទ promotion ណាបាទលេក្លៀកទិញមួយថែមមួយទិញពីរថែមពីរទិញ10ថែម10ហើយចំពោះលេច្បាបង្ហាញជាមួយនឹងសាច់លេរបស់យើងបាទលេគុណភាពល្អបើកជាមួយនឹងកម្របបាទគឺឆ្លិនក្លិនឈ្ងុយមកប្រហែលតែម្ដងបាទសាច់លេល្អបាទមើលបានណាបាទបាទសាច់លេល្អមកបាទអញ្ចឹងលេយើងមួយឈុតនេះគឺ30ដុល្លារចុះនៅសល់19ទេណាបាទយកជាមួយឈុត spa 24ដុល្លារបាទ24ដុល្លារណាយកជាមួយឈុត spa 24ដុល្លារលេបាទនេះបាទ1.30ដុល្លារចុះសល់19យកឥឡូវដឹកជូនស្អែកណាសម្រាប់លេយើងគឺធ្វើឲ្យស្បែកយើងគឺភ្លឺបាត់ទទួលរមាស់មុនធ្វើឲ្យស្បែកយើងក្រអូបពេញមួយថ្ងៃតែម្ដងសម្រាប់លេរបស់យើងបាទប្រើមិនត្រូវមានបញ្ហាស្បែកសងលុយវិញណាសម្រាប់លេជច្បាយើងគុណភាពពិតពិតផ្ដោតទៅលើគុណភាពណាបាទបងប្អូនណាអាចចូលមើលបានឬក៏អាចសាក់លបងប្រើជាមួយនឹងចូលច្បាបានមិនធម្មតាចូលច្បាយើងគឺខ្ញុំធានាជូនដោយសារខ្ញុំប្រើប្រាស់ផ្ទាល់បាទ ស្អាត ស្អាតយើនិយាយទៅគឺស្បែកខ្ញុំស្អាត បាទស្បែកស្អាតដោយសារខ្ញុំប្រើលេឥឡូវខ្ញុំប្រៀបខ្ញុំលាបលេឲ្យបងប្អូនមើលថាខ្ញុំអឺមិនបាទនេះបាទលាបក៏ដាក់ចូលស្បែកគឺវាចូលស្បែកហ្មងបាទនេះឃើញទេមាន promotion លេចូលច្បារទេអូនលេចូលច្បារមានទេបង បាទគឺ30ចុះដល់19ដែរបងបូកមួយ spa 24 free ដឹកជូនបងណាបាទនេះបងលេបងចូលស្បែកហ្មងគាត់ដាក់បន្តិចចូលស្បែកបតក់បន្តិចចូលស្បែកតែម្ដងសម្រាប់លេចូលច្បារយើងខ្ញុំធានាជូនបាទគឺ គឺបើសិនជាបងប្អូនដាក់បតក់ទៅមានបញ្ហាឬក៏រមាស់ស្បែកឬក៏បញ្ហាអាឡែស៊ីណាមួយគឺខ្ញុំសងលើវិញសម្រាប់លើជួយច្បារយើងណាបាទមួយឈុតគឺ30ដុល្លារចុះដល់19បងប្អូនទាំងគ្នាណាបាទយកជាមួយឈុត spa 24ដុល្លារ free ដឹកជូនបងប្អូនតែម្ដងណាបាទយកឥឡូវណាបាទឈុតលេជួយច្បារបាទជួយច្បារជួបស្នេហ៍បាទទៅស្គាល់ទេបាទនេះខ្ញុំលាបឲ្យមើលបាទមិនមែនចេះតែនិយាយបាទខ្ញុំលាបរាល់ថ្ងៃបាទខ្ញុំលាបរាល់ថ្ងៃសម្រាប់លេជួយច្បារខ្ញុំណាបាទអូមិនធម្មតាលេជួយច្បារបាទបាទចូលស្បែកហ្មងបាទណានេះឃើញទេបាទចូលស្បែកបាទបងប្អូនដែលធ្លាប់ប្រើជាមួយនឹងចូលច្បារដឹងថាគុណភាពអត្ថប្រយោជន៍យ៉ាងម៉េចបាទគុណភាពខ្ញុំឲ្យលេខ1ដោយសារអីខ្ញុំប្រើផ្ទាល់ហើយខ្ញុំតែប្រើលេណាដែលល្អអញ្ចឹងហ្នឹងបាទលើកទី1ឯងដែលខ្ញុំប្រើលេបាទលើកទី1ដែលខ្ញុំលាបលេចូលច្បារហើយលាបលេបាទលេផ្ទាល់តែម្ដងបាទហើយមួយឈុតនេះគឺតម្លៃពីមុន30ដុល្លារណាបាទយើងមាន promotion ចុះនៅសល់19ទេបាទអញ្ចឹងមកកំប៉ុងនេះបងប្អូនអាចប្រែក្លាយស្បែកបងប្អូនឲ្យសភ្លឺរលោងបាត់មុនបាត់មុនណាមុនខ្នងបាត់អាចរុយបាត់សង្វាកទួលបាទនេះយកមកឈុតនេះល្អមែនតើបាទមួយឈុតនេះគឺបាទ19ដុល្លារទេណាបើយកជាមួយ spa គឺ24បាទតោះបងប្អូនអរគ្នាសម្រាប់បងប្អូនដែលចង់បាន chat ចូល page ឥឡូវណាបាទហើយសម្រាប់បងប្អូនដែលចង់បានលេក្លៀកប្រើឲ្យបងបាទនិយាយទៅគឺសម្រាប់ពាក់ព័ន្ធជាមួយនឹងបញ្ហាស្បែកខ្លួនគឺបងប្អូនដឹងហើយបាទពេលខ្លះជាពិសេសបងប្អូនបងបងហេស្រីបងបងហេស្រីដែលមានបញ្ហាស្បែកខ្លួនបាទខ្លួនមិនក្រអូបឡើងឡើងកន្ទូរមាស់ឬក៏មានសង្វាបាទឡើងអុចអុចបាទលើដងខ្លួនបងប្អូនណាបាទនេះជួយច្បារអាចជួយបានប្រើមិនត្រូវសងលើវិញណាបាទជួយច្បារនេះល្អមែនទែនបាទតម្លៃត្រឹមតែ19ដុល្លារទេយកមួយឈុតបាទ19ដុល្លារយកជាមួយ spa គឺ24តោះបងប្អូនគ្នាអាចសាក់លបងប្រើមួយឈុតបានណាល្បីណាស់ទៅចេញមកបរោះសង្ហាអរគុណច្រើនបងប៉ាសាស្អាតណាស់អរគុណច្រើនអរគុណច្រើនស្បែកអូនស្អាតមែនបាទបងបាទដោយសារខ្ញុំប្រើលេជួយច្បារផងហើយខ្ញុំលាបជាមួយនឹងឈុតមុខព្យាបាលផងបាទមួយឈុត30ទេណាបាទបងប្អូនដែលមានបញ្ហាស្បែកមុខឡើងកន្ទួលឬក៏ឡើងមុនក្រហមជាំអាចរុយមុនផ្កាស្បូនមុនផ្សេងផ្សេងដែលព្យាបាលមិនជាបាទប្រើផលិតផលលាក់ស៊ីឬក៏ខុសបាទណាបងប្អូនណាគឺអាចផ្អាកបានឬអាចបដូរបាទបដូរអ្វីដែលថ្មីណាអាចប្រើជាមួយនឹងឈុតមុខព្យាបាល NP បានបាទមួយឈុត30ពីឈុត50ដុល្លារទេណាបាទតោះបងប្អូនគ្នាចង់បាន chat ចូល page ណាបាទហើយសម្រាប់បងប្អូនដែលចង់បាននៅក្លៀកបាទលេខក្លៀកនេះគឺមួយមួយខ្លងគឺ20ដុល្លារយកមួយថែមមួយទិញមួយថែមមួយទិញពីរថែមពីរណាបាទបាទតោះបងប្អូនគ្នាដោយសារតែលេជួយច្បាទៅអូនសាបានទៅអរគុណច្រើនបងអរគុណច្រើនបាទអរគុណច្រើនតោះបងប្អូនគ្នាសម្រាប់បងប្អូនចង់បាន chat ចូល page ណាបាទចាំតិចខ្ញុំសុំ share មួយសិនបាទ តោះបងប្អូនគ្នាជប់បាទចង់បាន chat ចូល page ណាថ្ងៃហ្នឹងគឺយើងដាក់ promotion បាទទិញមួយថែមមួយលេខក្លៀកទិញមួយថែមមួយណាបាទលេទិញមួយថែមទិញមួយថែមមួយសំលេងពីរោះណាស់ពូសាអរគុណច្រើនបាទអរគុណច្រើនទិញមួយថែមមួយបាទលេក្លៀកទិញមួយថែមមួយបាទដុំពកក្លៀកធ្វើឲ្យក្លៀកសបាទមានក្លិនក្រអូបបាត់បែកញើសក្លៀកបាទមួយខ្លង10ដុល្លារអឺមួយខ្លង20ដុល្លារយកពីរខ្លងថែមយកយកមួយថែមមួយយកពីរថែមពីរបាទតោះបងប្អូនគ្នាសម្រាប់បងប្អូនចង់បាន chat ចូល page ណាបាទតន់យើងមាន promotion ទិញមួយថែមមួយហើយចំពោះបងប្អូនដែលចង់បានស្បែកមុខគេហៅថាស្បែកមុខបាត់ជ្រីជ្រួញបាទបាទចង់ក្មេងជាងវ័យណាបាទសាច់មុខបាទគឺជាមួយនឹងសេរ៉ូម Baby Yang បាទមួយឈុត25យកពីរឈុត45ដុល្លារបន្តឹងស្បែកមុខឲ្យតឹងណែនបើមិនសិនបើសិនជាមិនតឹងណែនទេខ្ញុំធានាសងលើវិញតែម្ដងចំពោះផលិតផលណាមួយក៏ដោយឲ្យតែបងប្អូនប្រើណាមួយបាទមិនត្រូវធានាជូនតែម្ដងសម្រាប់បងប្អូនចង់បានបាទណាchat ជួប page នេះបាទបាទមួយខ្លង20ដុល្លារទិញមួយថែមមួយលេក្លៀកណាលេក្លៀកមួយខ្លង20ដុល្លារបាទទិញមួយថែមមួយណាទិញមួយថែមមួយមួយខ្លង20ដុល្លារស្បែកអូននៅក្រៅសណាស់ប្អូនបាទបងប្រើ NP គ្រប់មុខអឺហើយអូនល្អមែនអរគុណច្រើនបងអរគុណច្រើនសាច់មុខអនសើឡើងម៉ត់ខៃអូបងបើមិនម៉ត់មិនមែនគេហៅថានេះបាទផលិតផលជួយជួយបានណា NP ជួយបានបាទផ្ទៃមុខយើងបើសិនជាយើងអត់មានគេហៅថាផលិតផលក្នុងការព្យាបាលឬការការពារទេគឺយើងទៅតាមនឹងដែរបាទដូចយើងញ៉ាំបាយអញ្ចឹងញ៉ាំបាយគឺត្រូវការបរិភោគអាហាររាល់ថ្ងៃអញ្ចឹងដូចជាការថែទាំខ្លួនយើងអញ្ចឹងបាទយើងត្រូវការផលិតផលណាមួយដែលមានប្រយោជន៍ដែលមានគុណភាពទប់ស្កាត់ឬការការពារឬក៏ព្យាបាលបាទណាបាទយើងប្រើត្រូវយើងបានគុណភាពត្រូវយើងប្រើត្រូវយើងដឹងលទ្ធផលត្រូវបើសិនជាយើងយកផលិតផលខុសមកប្រើគឺវាខូចបាទខូចខូចទាំងគេហៅថាហៅថាខាតពេលវេលា ខាត់លុយកាក់បាទហើយនឹងខូចមុខមាត់យើងទៀតបើសិនជាយើងយកផលិតផលខុសមកប្រើអានឹងអញ្ចឹងណាតោះតែយើងរើសផលិតផលណាមួយដែលធានាជូនឬក៏គេហៅថាមានការសម្អាងឬក៏ប្រើប្រាស់ផ្ទាល់ចេញពីបាទក្រុមហ៊ុនផ្ទាល់ឬក៏បុគ្គលផ្ទាល់បាទដូចខ្ញុំអញ្ចឹងគឺខ្ញុំប្រើប្រាស់ផ្ទាល់ខ្ញុំដឹងពីគុណភាពអត្ថប្រយោជន៍បាទចំពោះផលិតផលនីមួយៗរបស់ NNP ណាបាទអឺតាពូអាចអឺសួស្ដីចែបាទសួស្ដីក្មួយបាទសួស្ដីបាទនិយាយទៅគឺបងប្អូនអរគ្នាសម្រាប់បងប្អូនដែលចង់បានបងប្អូនអាច chat ជា pic ឬក៏បងប្អូនមានចម្ងល់ពាក់ព័ន្ធជាមួយផលិតផលណាមួយបងប្អូនអាចសួរបានណាគឺយើងអាចគេហៅថាជម្រាបបងប្អូនបានជាមួយនឹងអត្ថប្រយោជន៍នីមួយៗបាទដូចជាលេខឃ្លៀកអញ្ចឹងលេខឃ្លៀកហ្នឹងដាក់ promotion បាទទិញមួយថែមមួយណាបាទលេខឃ្លៀកទិញមួយថែមមួយបាទយកតាន់យកអត់តាន់គឺលេង promotion ហើយបាទយើង promotion ក្នុងការ live ទេបាទក្នុងមួយខ្លង20ដុល្លារបាទទិញមួយថែមមួយទិញពីរថែមពីរណាបាទតោះបញ្ជាក់អញ្ចឹងហ្មងបាទណាបាទលេខឃ្លៀកល្អសម្រាប់បងប្អូនស្ត្រីឬក៏បុរសដែលមានបញ្ហាធំក្លិនឃ្លៀកបែកញើសឃ្លៀកលំពឃ្លៀកឃ្លៀកអឺមានក្លិនស្អុយបាទនិយាយតាមត្រង់ហ្មងបាទក្លិនបាទក្លិនមិនល្អណាបាទអញ្ចឹងមួយខ្លងនេះគឺអាចជួយបានមួយខ្លង20ដុល្លារទិញមួយខ្លងថែមមួយខ្លងទិញពីរខ្លងថែមពីរខ្លងបាទតមកអ្នកគ្នាពូសាណាមេងមីងរវល់ទីកូនបាទសួស្ដីអឺនៅក្រៅសជាងនៅក្នុង live ទៀត idol ស្អាតសាហាវអរគុណច្រើនបងដោយសារប្រើលេជច្បាបងហើយជាមួយនឹងឈុតមុខព្យាបាលបងបាទសូមសំណាងល្អនឹងប្រាក់ចំណូលអរគុណច្រើនបងបាទតោះបងប្អូនគ្នាសម្រាប់បងប្អូនដែលចង់បាន chat ទៅ page ណាអត់ទាន់មាន promotion បាទណាបាទទិញលេឃ្លៀកមួយបានលេឃ្លៀកមួយទិញ2បាន2ទិញ3បាន3បាទទិញ4បាន4ណាសម្រាប់បងប្អូនដែលចង់បានលេឃ្លៀកយកទៅលាបបាត់គេហៅថាបាត់គេហៅថាដំពកឃ្លៀកធ្វើឲ្យឃ្លៀកយើងគឺក្រអូបបាទសបាត់បែកញើឃ្លៀកតែម្ដងណាហើយមួយឈុតនេះគឺត្រឹមតែ20ដុល្លារទេទិញមួយថែមមួយទិញពីរថែមពីរណាតោះបងប្អូនអ្នកគ្នាមានចង្អុលអាចសួរបានពាក់ព័ន្ធជាមួយផលិតផលណាមួយក៏បានហើយយើងមានសាប៊ូខាត់ស្បែកទេសាប៊ូខាត់ស្បែកយើងជាប្រភេទសាប៊ូដែលមានគុណភាពល្អដែលធ្វើឲ្យស្បែកយើងភ្លឺសរលោងបាត់កន្ទួលរមាស់បាទមួយដបនេះត្រឹមតែ10ដុល្លារទេយក2ដប18 free ដឹកខ្សែម្ដងណាបាទសាប៊ូខាត់ស្បែក MP ធានាជូនតែម្ដងតោះបងប្អូនគ្នា chat ទៅ page បាទចង់បាន chat ទៅ page ណាបាទយើងមានច្រើនមែនទេបាទសម្រាប់បងប្អូនដែលចង់បាននៅផលិតផលយកទៅប្រើប្រាស់អញ្ចឹងណាបាទចូលចិត្តចេះរកជា friend ហើយជប់ទៅមិន like ទៅមិន share ណាទៅមើលសិនបាទមើលសិនតើបងនៅទាំងអស់គ្នាបងប្អូនចង់បាននៅការ promotion បាទទិញមួយថែមមួយណាបាទបងនៅតោះតោះបងប្អូនទាំងគ្នាបាទគេនៅបាទគេនៅតោះនិយាយគ្នាលេងបាទសួរអីសួរមកបាទណាសួរខ្ញុំអាចឆ្លើយបានណាបាទសួរអីសួរបានបាទតោះថ្ងៃហ្នឹងយើង promotion ណាលេខឃ្លៀកយើងហើយឈុតមុខយើងហើយជាមួយនឹងជួចបាយើងបាទឈុតមុខព្យាបាលស្បែកមុខបាត់ជាប់បាត់មុនបាត់កដួលបាទបាត់នៅស្នាមជីជ្រួញបាទសម្រាប់បងប្អូនដែលចង់បាននៅឈុតមុខព្យាបាលណាតម្លៃត្រឹមតែ30ដុល្លារទេបងប្អូនទាំងគ្នាណាសម្រាប់ឈុតមុខយើងណាព្យាបាលហើយយើងជាមួយយើងមានជាមួយនឹង sunscreen ដែរ sunscreen គឺជាប្រភេទលេការពីកម្ដៅថ្ងៃបាទមានសំណើមជាតិទឹកបានយូរបាទ24ម៉ោងតែម្ដងធ្វើឲ្យស្បែករបស់យើងគឺអត់មានជាប់អត់មានមុនទេបាទណាគឺជាប្រភេទលេការពីកម្ដៅថ្ងៃហើយចំពោះ baby cream គឺយើងមានដែរ baby cream ជាម្សៅតំណបិទបាំងស្លាកស្នាមផ្សេងៗធ្វើឲ្យស្បែកមុខយើងគីឡូសភ្លឺរលោងស្អាតតែម្ដងបាទបានត្រឹមតែមើលទេបាទបាទអត់អីទេមើលក៏បានមិនមើលក៏បានបាទឆ្លៀតពេលមើលក៏បានណាអត់អីទេណាបាទនេះចំពោះ sunscreen យើងគឺជាប្រភេទលេការពីកម្ដៅថ្ងៃធ្វើឲ្យស្បែកស្បែកមុខយើងគឺមានសំណើមពេញ24ម៉ោងតែម្ដងដល់ពេញមួយថ្ងៃណាបាទនេះបាទជាមួយនឹង sunscreen របស់យើងមួយទីចុមាត់មួយទី7ឡាបាទយកពីទី12ដុល្លារយ៉ាបាទមួយទី7ដុល្លារយកពីទី12ដុល្លារ free ដឹកជូនណាក្នុងភ្នំពេញតែម្ដងបាទណាតោះបងប្អូនគ្នាសម្រាប់បងចង់បាន chat ចូល page ឥឡូវណាបាទហើយយើងមានជាមួយនៅប្រភេទ BB បាទ baby ចង់ប្រើណាអឺចង់ប្រើចង់ប្រើចាំប្រើអស់ចាំបងជួយទិញប្អូននៅគ្រប់មុខអូនអរគុណច្រើនបងសួស្តីហៀបាទសួស្តីបាទដលីបាទលើកដាច់អត់បាទមួយរយៈហ្នឹងបាទតោះបងប្អូនទាំងអស់គ្នាបាទបងប្អូនដែលចង់បាននៅលេខការពីកម្ដៅថ្ងៃឬក៏ UV បាទគឺជាប្រភេទលេខការពីកម្ដៅថ្ងៃបងប្អូនដែលមាននៅផ្ទៃមុខគេហៅថាខ្លាចគេហៅថាខ្លាចឡើងអាចរុយខ្លាចឡើងមុនឡើងជាំជាំខ្មៅណានេះ លាបលេការពីកម្ដៅថ្ងៃជួយបាទមានសំណើមបានយូរណាមាន50ក្រាមបាទលេកម្មលេការពីកម្ដៅថ្ងៃមួយឈុតនេះគឺតម្លៃត្រឹមតែ7ដុល្លារទេបងប្អូនយក2ទីបគឺ12ដុល្លារណា2ទីប12ដុល្លារណាបងប្អូនអរគ្នាណាបាទហើយចំពោះលេក្លៀក promotion ណា promotion ទិញមួយថែមមួយតោះលេក្លៀកទិញមួយថែមមួយបាទលេក្លៀកទិញមួយថែមមួយណាបាទលេក្លៀកទិញមួយថែមមួយបងប្អូនអរគ្នាសម្រាប់មកចង់បានបាទ chat ទៅ page បានណាបាទមានឆ្ងល់ឲ្យសួរបានជាមួយនឹងបងប្អូនដែលមានផ្ទៃមុខបាទក្រហមផ្ទៃផ្ទៃមុខគេហៅថាស្រអាប់បាទអឺគេហៅថាឡើងមុនច្រើនណាណាព្យាបាលជាទៅចាក់មុខចាក់មាត់ចំណាយពេលវេលាចំណាយលុយកាក់បងប្អូនខ្ញុំឲ្យប្រើមួយឈុតណាបាទមួយឈុត30ពីរឈុត50ដុល្លារបាទប្រើមិនត្រូវសងលើវិញសម្រាប់បងប្អូនដែលចង់បានឈុតមុខព្យាបាលស្បែកមុខ NP បាទតោះបងប្អូនអរគ្នាណាបាទបងប្អូនចង់បានតែស្បែកសប្រើលេជួយច្បាប្រពិតបាទបងបាទនិយាយទៅគឺអឺលេជួយច្បាធ្វើឲ្យស្បែកខ្លួនយើងគឺសភ្លឺរលោងតាមរងបាទបងប្អូនដែលមានស្បែកខ្លួនឡើងកទួលរមាស់ឬក៏សង្វាឬក៏មុនខ្នងអីបាទប្រើជាមួយនឹងលេជួយច្បានឹងធានាជូនតាមរងបាទមួយឈុតត្រឹមតែ19ដុល្លារតែប៉ុណ្ណោះបាទធានាជូនណាបាទតោះតោះបងប្អូនគ្នាសម្រាប់ការ promotion បាទទិញមួយថែមមួយណាបាទលេក្លៀកទិញមួយថែមមួយបាទទិញឲ្យតណាបាទបិទ promotion ហើយបាទបិទ live promotion ហើយលក់ខ្លាំងលក់ដាច់ខ្លាំងហៀអរគុណច្រើនហេងហេងជូនពរឲ្យកាន់តែលក់ដាច់ថែមទៀតណាឡាលីបាទតោះបងប្អូនអរគ្នាសម្រាប់បងប្អូនចង់បាន chat ចូល page បាទលេក្លៀកបាទលេក្លៀក20ដុល្លារបាទទិញមួយថែមមួយបាទលេក្លៀក20ដុល្លារទិញមួយថែមមួយណាបាទបានត្រឹមតែមើលចែចែចុះឡើងចុះឲ្យទៀនបងប្អូនគ្រប់គ្នាបានបាទអរគុណច្រើនបងបាទបងប្អូនដែលមានបញ្ហាបាទបញ្ហាសក់បញ្ហាស្បែកមុខបញ្ហាខ្លួនបាទបញ្ហាផ្សេងផ្សេងបាទណាបងប្អូនអាចប្រើប្រាស់ជាមួយផលិតផល NP បានណាបាទបាទអញ្ចឹងបងប្អូនគ្នាបាទថ្ងៃនេះ promotion បាទទិញមួយថែមមួយបាទចំពោះលេក្លៀករបស់យើងបាទណាលេក្លៀករបស់យើងទិញមួយថែមមួយទិញពីរថែមពីរបាទយកច្រើនបានច្រើនយកតិចបានតិចបាទមិនជាអ្វីមិនជាបញ្ហាបងប្អូនគ្នាណាបាទមើលតែស្បែកខ្លួនខ្ញុំហ្នឹងបាទគឺខ្ញុំប្រើចូលជបាបាទអូយម៉ត់ខៃបងដូចត្រាំដោះគោដូចត្រាំដោះគោចឹងបងមើលបាទមើលបងប្អូនណាខ្លះដែលឃើញខ្ញុំខាងក្រៅបាទគឺស្បែកខ្ញុំមិនបាទក្នុងការឡាយយ៉ាងម៉េចបាទខុសគ្នាបាទខុសគ្នាអ្នកខ្លះឃើញខ្ញុំខាងក្រៅថាអូខាងក្នុងផ្សេងខាងក្រៅផ្សិងអីចឹងណាបាទសូម្បីតែស្បែកមុខខ្ញុំគឺខ្ញុំប្រើជាមួយឈុតមុខ NP នេះឈុតព្យាបាលស្បែកមុខមួយឈុត30ពីរឈុត50ណាបាទលេមកកំប៉ុងប្រហែលពូអ៊ីងអ៊ីងលេមកកំប៉ុង30ចុះនៅ019ណាមកកំប៉ុង30ដុល្លារតែឥឡូវនៅ019ដុល្លារទេណាបាទយកឥឡូវបាទ free ដឹកភ្នំពេញបាទឥឡូវ promotion free ដឹកភ្នំពេញណាបាទលេចូលច្បាមកកំប៉ុង30ចុះនៅ019បាទមកកំប៉ុង30ចុះនៅ019ណាបាទតោះតម្លាក់លេខបូតាំងឬក៏ chat ជភេឥឡូវណាបាទបាត់កន្ទូរមាស់សង្វាមុនហើយធ្វើឲ្យស្បែកយើងសភ្លឺម៉ត់បាទដូចត្រាំដល់គោចឹងសម្រាប់លេចូលច្បាយើងណាមកកំប៉ុង30ចុះនៅ019ទេណាបាទយកឲ្យតណាតនយើងមាន promotion បាទណាបាទហើយចំពោះលេក្លៀកបាទបងប្អូនបងបងស្រីស្រីបងប្អូនប្រុសប្រុសអូនប្អូនប្រុសប្រុសលេក្លៀកបាទណាលេក្លៀកទិញមួយខ្លងថែមមួយខ្លងអត់មានពីណាដូចទេបាទណាបាទលេក្លៀកយើងគុណភាព100%បាទបាត់ដុំពកក្លៀកបាត់បែកញើសក្លៀកធ្វើឲ្យក្លៀកសក្លិនក្រអូបបាទតែម្ដងតម្លៃត្រឹមតែ20ដុល្លារទេទិញមួយបានដល់2បាទទិញមួយបាន1សរុប2បាទណាទិញមួយបាន1ទិញ2បាន2ទិញ10បាន10ទិញច្រើនបានច្រើនបាទទម្លាក់លេខបុកទីតាំងណាបងប្អូនគ្នាឬក៏ chat ចុះ page ឥឡូវនេះបាទដឹកជូនស្អែកតែម្ដងហើយចំពោះបងប្អូនចង់បានលេណាលេចូលច្បាបាទមកកំប៉ុង30ចុះ09ទេ19ដុល្លារសម្រាប់លេចូលច្បាបាត់កន្ទួលរមាស់សង្វាធ្វើឲ្យស្បែកយើងភ្លឺថ្លាស្អាតក្រអូបពេញមួយថ្ងៃតែម្ដងសម្រាប់លេចូលច្បាយើងណាប្រើមិនត្រូវសងលើវិញសម្រាប់ចូលច្បារបស់យើងបាទណាបាទតោះបងប្អូនគ្នា chat ចុះ page ឥឡូវនេះបាទហើយចំពោះបងចង់បានលេក្លៀកណាលេក្លៀកមួយខ្លង20ដុល្លារទិញមួយថែមមួយណាបាទទិញមួយថែមមួយអឺម៉ាក់ខ្ញុំប្រើដែរតែតើល្អពិតពិតអរគុណច្រើនបងអូនអូននរណាទៅណាហើយអូនសាអរគុណលវតិចបងលវតិចបងតោះបងប្អូនអរគ្នាសម្រាប់បងប្អូននៅក្រៅស្អាតជាងក្នុង live អរគុណច្រើនបងអរគុណអរគុណច្រើនបងណាតោះសម្រាប់បងប្អូនចង់បានលេក្លៀកបាទណា promotion ណាលេក្លៀកទិញមួយថែមមួយទិញពីរថែមពីរណាបាទហើយយើងមានជាមួយនឹងឈុតព្យាបាលស្បែកមុខមានជាមួយនឹងលេការពីកម្ដៅថ្ងៃមានជាមួយនឹង baby ឬក៏ម្សៅទ្រាំបិទបាំងស្លាកស្នាមផ្សេងៗណាគឺតម្លៃទៅតាមផលិតផលនីមួយៗសាច់ស្អាតអរគុណច្រើនបាទអរគុណច្រើនបាទ មិញត្រាំដល់គោណាបាទសាច់គឺលាបលេបាទលាបលេជួយច្បាបាទមកកំប៉ុង 19ទេបាទអាចផ្លាស់ប្ដូរស្បែកបងប្អូនឲ្យសម៉ត់រលោងបាទតែម្ដងនិយាយមែនណាបាទខ្ញុំអត់និយាយកុហកទេបងប្អូនអាចសាក់បានបើបងប្អូនត្រាត្រូវសាក់មិនត្រូវបងប្អូនណាគឺឈប់ប្រើភ្លាមខ្ញុំសងលុយតែម្ដងណាបាទគឺខ្ញុំសងលុយមួយគូនឹង10ជូនបងប្អូនតែម្ដងសម្រាប់សាច់លេរបស់យើងគឺស្អាតគឺម៉ត់រលោងហើយត្រជាក់បាទសម្រាប់សាច់លេយើងណាមកកំប៉ុងត្រឹមតែ19ទេបាទចង់ប្រើដែរតែអត់លុយហេងហេងបងបាទតោះបងប្អូនទាំងគ្នាសម្រាប់បងប្អូនចង់បាន chat ចុះពេកឥឡូវណាបាទតោះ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 បងប្អូនទាំងគ្នាហើយសម្រាប់បងប្អូនចង់បានលេមង្គលលេដាណាបាទនេះបាត់មុនបាត់ជាប់ស្នាមណាបាទបាទបាត់មុនបាត់ជាប់បាត់ស្នាមបងប្អូនទាំងគ្នាណាសម្រាប់បងប្អូនចង់បានណាបាទអឺមចង់សូតែខ្វះថវិកាជូនពរបាទហេងហេងបាទតោះបងប្អូនទាំងគ្នាសម្រាប់បងប្អូនចង់បាន chat ចុះពេកឥឡូវនេះណាបាទហើយសម្រាប់បងប្អូនចង់បានសាប៊ូដុសខ្លួនបាទសាប៊ូខាត់ស្បែកយើងណាបាទមកមួយដប10ដុល្លារយកពីដប18នេះ promotion ចូលច្បារទៅអូនអត់ទេបង promotion អីព្រោះចូលច្បារយើង30ដុល្លារហ្នឹង30ដុល្លារចុះ19ហ្នឹងបងបាទ promotion ទៀតចប់បាទចូលច្បារយើងគឺ10ដុល្លារបងបាទនេះអញ្ចឹងចូលច្បារយើងមកកំប៉ុងបាទមួយឈុត19ទេបាទណាបើពីមុន30ឥឡូវចុះ19ទេបងអញ្ចឹងបងអាចយកបានបាទណា19ដុល្លារទេបងធានាជូនតែម្ដងលេលេមានកល1ឡូប្រហែលបងប្រុសលេមានកលលេគេលេមានកលអឺមអឺចែជាចែធាកំពុងធំ chat ទៅបងប្អូនអឺបងប្អូនសួរពីលេកលមួយលេលេជួយច្បារមែនអឺ chat ទៅពេកណា chat ទៅពេកណាអឺ promotion ចូលច្បារអត់បានទេបង promotion ចូលច្បារអត់បានទេបាទបងប្អូនចែកំពុងធំបងប្អូនយកលេដែរយក1ឡូយកលេមង្គលមែនអូនលេមង្គលមែនលេមង្គលមែនបាទចាលេមង្គលក៏លេអីគេលេតុកតាលេតុកតាមែនលេតុកតាមែនបាទអឺអាច chat ជួយពេកបានណាខាងសហគ្រាសនឹងប្រាប់ជូនណាសម្រាប់អបងយក1ឡូ2ឡូបាទសួស្តីបងសាបាទសួស្តីអ្នកនរគ្នាបាទជាពិសេសតែម្ដងកំពុងតែមើលការ live អត់តន់ចូលគេទេបាទស្មានហ្នឹងហើយម៉ោង9ជាងហើយបាទតោះបងប្អូនអ្នកគ្នាបាទមើលស្បែកមុខអ្នកលក់ផងបាទស្បែកមុខអ្នកលក់បាទណាគឺសបាទណាដោយសារតែចូលជបាទហើយនឹងឈុតមុខព្យាបាលស្បែកមុខយើង NNP ល្អមែនទែនណាបាទមួយឈុត30ពីរឈុត50បាទធានាជូនណាបាត់មុនបាត់ចូលបាត់ស្នាមអត់បាត់សងលុយវិញបាទ promotion លេឃ្លៀកបាទវ៉ាវ promotion លេឃ្លៀតណាបងប្អូនបាទបងបងស្រីស្រីបងប្អូនស្រីស្រីបាទដែលកំពុងតែស្វែងរកលេឃ្លៀកបាទដែលកំពុងតែស្វែងរកលេឃ្លៀកឥឡូវមកដល់ហើយបាទលេឃ្លៀកលេសុតលេល្អបាទនេះនេះលេឃ្លៀកលេសុតលេល្អណាបាទលេសាច់ម៉ត់តែម្ដងហើយក្លិនក្រអូបបាទហើយតម្លៃត្រឹមតែ20ដុល្លារទេបងប្អូនយកមួយខ្លងថែមមួយខ្លងបាទយកពីរខ្លងថែមពីរខ្លងណាយកមួយខ្លងថែមមួយខ្លងយកពីរខ្លងថែមពីរខ្លងបាទឥឡូវនេះ promotion ឆ្ងាញ់មិនកុំហ បាទ promotion ពិសេសពិសេសណាបាទនឹកម៉ាក់ណាខ្លាំងខ្លាំងបាទម៉ាក់ណាមកហើយបាទណាបាទអឺដេសុំដុល្លារមក មើលសាច់មុខ នៅ សាច់ដុំអ្នកលក់ផងអូបង ស្អែកប្រាប់នេះណាយកមកយកឲ្យបងណា ខាងហាត់ប្រានយូរដែរបងអើយបាទ តែខ្លាចអត់ដូចគ្នា តោះបងប្អូនអ្នកគ្នាស្អាតមែនអរគុណច្រើនបាទអរគុណច្រើនអ្នកគ្នាបាទណាអីគេណាពុនបាទលេមកខ្លងថែមមកខ្លងឈ្ងុយមែនទៅបកថ្មីថ្មីពុនណា តំបកមិញ អូអរគុណច្រើន ត្រេនយើងទិញនៅនេះនៅតំណាង អឺអឺចង់ប្រើណាស់បងតែអត់មានលុយទិញបាទហេងហេងណាអូនសាច់មុខបាសាស្អាតម៉ត់ណាស់អូនេះបាសាប្រើជាមួយឈុតមុខ LNP អត់បាត់សល់លុយវិញណាបាត់មិនមកចូលស្នាមហើយលេលេលាបខ្លួននេះលេឃ្លៀតនេះគឺមួយឈុត20ដុល្លារទិញមួយថែមមួយឥឡូវនេះណាបាទបិទ like បិទ promotion និយាយតាមត្រង់លេជួយច្បារមាន promotion ហ្នឹងបងលេជួយច្បារ30ចុះ19បងបងប្រុសចុះបងស្អីទៅណាហើយនេះទៅមកមិញបាទសុំខ្ញុំសុំញ៉ាំផងគ្រាមណា ទៅពូត្រេន អឺឆ្ងាញ់មែនតើណាអូនសាញ៉ែមបងទាំងយប់បាក់បាត់ បងសាហូបអីសង្ហាមែនហឹមអឺបងប្រុសឈុតបុកឈុតបុកជាបានណាបាទមួយឈុត30ពីឈុត50ណាបាទ ហើយសម្រាប់លេខឃ្លៀកយើងគឺមួយឈុត20ដុល្លារទិញមួយថែមមួយតោះចង់ចូលតំណាងបាទណាគឺចង់ចូលលក់បន្តឬក៏ចង់ប្រើប្រាស់ បងទុំឡើង បាទ24 90 100ដុល្លារណាបាទតោះបងប្អូនអរគ្នាសម្រាប់ចង់បាន នៅឡើង បានហើយបងហូបញ៉ែមគេ អរគុណច្រើនអត់ឆ្ងាញ់មែនតើបងប្អូនគ្នា ហឹម អត់មានចេតនាញ៉ែមទេបងប្អូនតែគ្រាន់ថាឃើញប្តីគាត់ឡាយូរហត់ត ដូចនេះតែហ្នឹងគឺខ្ញុំឡាយឡាយជួយបងប្អូនមើលកំសាន្តណាបាទចូលភ្លឺបាទចាំបើកលុយបោអរគុណច្រើនបងអរគុណច្រើនបងណាហេងហេងបងណា សេទៅឲ្យបង បាទបងខៃអស់ហើយហឹមតោះអូនសាវញ៉ាំទាំងយប់ បាទមួយឈុត promotion បាទ promotion ឃ្លៀឃ្លៀណាមួយឈុតបាទ20ដុល្លារទី1ថែមមួយណាបាទជាប់ធ្មេញហឹមនេះខ្ទិះហ្មងបង អូនជួយយកណា ឃ្លានណាស់ឃ្លានយូរហើយអត់មានលុយទិញទេថ្លៃពេក ម៉ាក់សំលេងស្អកមែន ឆ្ងាញ់ហើយទឹកស្អាតទុន អឺមានស្អាតណាស់ពូអើយ ពូនេះស្អាតណាហឹមប្រពន្ធអូននិយាយលេងចេញហើយ អូបងឡាយពេកបងអើយសាមិញ មិនឡាយទេមកពីយប់មកខ្ញុំញ៉ាំជាក់ជាក់ ចង្ពៅចង្ពៅជិបអែមពេក ជាក់ជាក់ហ្នឹង ហ្នឹងហើយ ខ្ញុំបើ គេមិនលក់ហូរទឹកមាត់ គេមិនលក់ហូរទឹកមាត់ បាទលេខឃ្លៀបាទ20ដុល្លារទី1ថែមមួយណាបាទទិញមួយថែមមួយទីអត់តាន់បិទ live បិទ promotion បាទចောက်ថ្មីញ បងញ៉ាំ មិនសមណា ឌឺអ្នកមានកូន មានណាញ៉ាំកំដរបរិយាកាសញ៉ាំកំដរបងប្អូន fan fan ហ្នឹងណាបាទ fan fan មួយចំនួនគាត់មិនតន់គេងគាត់អបសក់គាត់អាចចូលមើល live ខ្ញុំបានណាអត់អីទេ អឺម៉ាក់ដាណាស្អាតណាស់កាត់សក់ខ្លីដូចកូរ៉េអរគុណច្រើនបងអូនដីស្រមៃចង់ជួបម៉ាក់ដាណាមកហាងពេជ្រក្មួយសួស្តីបងសាបាទសួស្តីទាំងអស់គ្នាសូមតរេមួយមកបាទនេះរ៉េន អឺមអរគុណច្រើនបាទដាក់ទឹកអំពើច្រើនពេកនិយាយលេងចេញហើយបាទបងបាទ អរគុណបងហូបដែរដែរបងសា បាទតោះបងប្អូនសម្រាប់ promotion ទិញលេខឃ្លៀកមួយខ្លងថែមមួយខ្លងណាបាទលេខឃ្លៀកមួយខ្លងថែមមួយខ្លងសម្រាប់បងបងស្រីស្រីបងបងប្រុសជាពិសេសបងបងស្រីស្រីតែម្ដងដែលគាត់មានបញ្ហាឃ្លៀកហិនឃ្លៀកបែកញើសឃ្លៀកបាទធំក្លិនឃ្លៀកបាទគឺមានបញ្ហាច្រើនមែនទែនអញ្ចឹងសម្រាប់លេខឃ្លៀកយើងគឺមួយគ្មានពីរបាទទិញមួយថែមមួយទិញពីរថែមពីរណា promotion ទិញអាហ្នឹងណាទិញអត់តាន់បាទទិញមួយថែមមួយណាមួយខ្លង20ដុល្លារទិញមួយខ្លង20ដុល្លារថែមមួយ promotion ហើយបងប្អូនចង់បានស្បែកមុខភ្លឺរលោងម៉ត់បាត់មុនបាត់ចូលអាស្នាមជាមួយនឹងឈុតមុខព្យាបាល NMP មួយឈុត30ពីរឈុត50 free ដឹកជូនម៉ាក់ដាណាអឺម៉ាក់ដាណាទៅណាហើយមកវិញឡើយកូនអឺហើយអឺហើយមែនអឺចែកដល់ស្អាតខ្លាំងខ្លាំងអរគុណច្រើនកន្លែងឡាកន្លែងឡាយប្លែកម្លេះអូនបាទបាទអឺបន្ទប់ផ្សេងបងមើលឡាយយូរហើយសូមចែករណា drone drone ទៀតបាទឆ្ងាញ់ហើយបាទឆ្ងាញ់មែនតើបាទសម្រាប់ terrain នេះបាទណាគឺឆ្ងាញ់មែនតើអូននៅសៀមរាបមែនអត់ទេបងនៅភ្នំពេញបង ហឹម គឺក្នុងសាំហ្នឹង អត់មានកណ្ដាលបាទអញ្ចឹងអឺសម្រាប់ promotion មកទី1ថែមមួយណាបាទលេខឃ្លៀកទី1ថែមមួយក្មួយចង់ promote ផលិតផលដែរអ្នកមីងអឺក្តីសម័យខ្ញុំចង់ ចង់ណាស់មានជាចង់ បាទអញ្ចឹងបងប្អូនគ្នាសម្រាប់បងប្អូនដែលចង់បានលេខឃ្លៀកណាទី1ថែម1ទី2ថែម2ណា promotion ដាក់ថ្ងៃហ្នឹងទេបាទណាហើយចំពោះបងប្អូនដែលចង់បានលេខឃ្លៀកណាបងប្អូនមានបញ្ហាក្លឹងឃ្លៀកមិនល្អឃ្លៀកបាទឃ្លៀកបែកយើងឃ្លៀកបាទដំពកឃ្លៀកអឺក្លឹងឃ្លៀកប្រហើរឬក៏រមាស់ឃ្លៀកបងប្អូនអាចលាបជាមួយនឹងលេខឃ្លៀកបានមួយខ្លង20ដុល្លារទិញ2ខ្លងថែម2ខ្លងទិញមួយខ្លងថែមមួយខ្លង ឥឡូវទុំមិនដែរ តោះ ហឹមឆ្ងាញ់មែនទេបាទសូមអធិស្ឋានបាទណា ហឹមឆ្ងាញ់ណាស់ទីហ្មង មួយមក ទីហ្មងបាទមើល អូឆ្ងាញ់មែនមានមានទូជាងទៀតអត់អូឆ្ងាញ់មែនទេអូយនិយាយថាតែទុរេនឆ្ងាញ់ណាស់បាទអឺទុរេនបាទទុរេនឆ្ងាញ់មែនតើសម្រាប់ខ្ញុំបាទបងប្អូនឆ្ងាញ់អត់បងបងប្អូនអ្នកគ្នាឆ្ងាញ់អត់សុំសួរមើលបងប្អូនឆ្ងាញ់អត់បាទសម្រាប់ទុរេនមួយនេះបាទណា បាទអញ្ចឹងនិយាយលេងទេបាទអញ្ចឹងសម្រាប់បងប្អូនចង់បានលទ្ធផលយកទៅប្រាប់ទៅលក់បន្តបងប្អូនមានត្រឹមតែ24ដុល្លារបងប្អូនមានតែ90រៀលឬក៏100ដុល្លារក៏អាចចូលដំណើរចាក់បានដែរបាទអូឆ្ងាញ់ណាស់ ដូចញ៉ាំនៅក្រៅ អនឡាញមែន មកអូនអអូនចូលជំនួសបងម្នាក់ អូ អូនញ៉ាំអប្តីញ៉ាំហ្នឹង អញ្ចឹងខ្ញុំសុំតាមទឹកឆ្ងាញ់ចូលពុកពុនឡាយឡាយពីពូដល់យូរ គេនេះវាលពេកអង្គុយទៅចេញថ្ងៃនេះវិញ ចូលទៅ វាចេញតើបងប្អូនលេខក្លៀកចាទិញមកមកខ្លងថែមមួយខ្លងណាបងប្អូនណាចាឲ្យសាច់លេខក្លៀកខ្ញុំខ្ញុំធានាតែម្ដងអត់មានសាច់លេខក្លៀកណាដូចសាច់លេខក្លៀកនេះទេលាបមកយប់ឃើញផលលេខក្លៀកនេះខ្ញុំលក់អនិយាយទៅសាច់លេខក្លៀកនេះខ្ញុំលក់10ឆ្នាំហើយអេ10ឆ្នាំជាងហើយខ្ញុំលក់តាំងពីឆ្នាំ2020អ2011ខ្ញុំលក់តាំងពីឆ្នាំ2011អញ្ចឹងបងប្អូនចាអឺសាកប្រាស់ប្រាស់បានណាលេខក្លៀកផុនយើង វាញ៉ាំសិនតើបងប្អូន បាទរបស់ផលិតផល និយាយអត់ចាញ់ទេមូលហេតុនិយាយអត់ចាញ់មូលហេតុនិយាយអត់ចាញ់បងប្អូនទាយមើលក្តីសម័យចង់ជួបម៉ាក់ចង់ជួបម៉ាក់ម៉ាក់មិនមែនជាមនុស្សដែលពិបាកជួបទេចាមិនមែនជាមនុស្សដែលពិបាកជួបទេនិយាយមែនស្លាញ់ចាស់ដល់ហើយអរគុណច្រើនអរចិត្តអរគុណ ប្តីអាត្រេនហ្នឹងត្រេនអូនឲ្យបងកណាតា អញ្ចឹង អើផុនយើងផុនយើងផុតពូចៃ អឺ អា អូនេះ អត់អត់ទេអូនឲ្យដុំនេះទៅទិញសងគាត់វិញហើយ អញ្ចឹង អឺមិនហ្នឹងមិនរត់ថាឲ្យដុំដីទិញនៅក្រៅទៅពេលដុំដីថាមានតែនៅហ្នឹងមានតែតាមផុតបងកណា ចូលចោល ថ្ងៃថ្ងៃនេះយើងទៅទៀតហើយថ្ងៃសុកហ៎ថ្ងៃសុកទៅចការត្រេនទៀតហើយ អូយមែនអស់បា3ផ្លែ បងឈឺកផងដាក់ត្រេនទៀតអូយដល់ក តែអត់យ៉ាងចឹងទេពីច្រើនបងញ៉ាំ ចាកុំឈឺអី និយាយទៅខ្ញុំអត់ខ្ញុំអត់ឈឺទេណាប់ចិត្តខ្ញុំក៏ស្អកកទេខ្ញុំអត់ឈឺទេយកមិញដាក់ទឹកអំពៅលើចំណោះអូយបងអើយលើចំណោះមែនតើបងលើចំណោះវិញប្តីវិញអីអស់លេងយកមិញខ្ញុំនិយាយមែនប្តីខ្ញុំលាបផលិតផលឲ្យខ្ញុំទាំងអស់សុំខ្ញុំសុំតាមតិចតុកយូរហើយអត់ឃើញក្មួយតបមួយសោះចង់ប្រម៉ូទតបអូបើខ្ញុំអត់ឃើញខ្ញុំបានអីតប បើខ្ញុំឃើញខ្ញុំយកទៅផុសហើយអូយនប់ចិត្តស្ដាប់ខ្ញុំនិយាយប្រហែលជាបងប្អូនអឺប្រហែលជារៀងពិបាកស្ដាប់បន្តិចដោយសារខ្ញុំរៀងឈឺកខ្ញុំឈឺតែកតែ ណាមែន វាវាតឹងពេកតឹង ក៏ ពេក ហ្នឹងហើយទៅគាត់ឈឺក៏ចប់ promotion ទី1ថែម1ណាសំណប់ចិត្តចាលេខក្លៀក promotion ទី1ថែម1 promotion ទី1ថែម1អូនចាចាតោះអឺបងប្អូនអ្នកគ្នាលេខលីបក្លៀកទិញ1ថែម1បងប្អូនណាចាអ្នកដែលគាត់ចង់បានបងឆាតចូលពេកនេះមិញហ្នឹងខ្ញុំទៅមកពីខេត្តមិញព្រលឹមឡើងខ្ញុំញ៉ាំទឹកអំពៅហើយព្រលឹមឡើងខ្ញុំទៅធ្វើការតន់ពេល ពេលវេលាទៀតសំសាហាវហ្មងធ្វើការតន់ពេលវេលាទៀតឲ្យងើបគ្រាន់តែព្រលឹមឡើងញ៉ាំទឹកអំពៅព្រលឹមឡើងងើបថតថតវីដេអូផឹកមិញបងប្អូនឃើញហ៎ថតវីដេអូផងថតរូបស្លឹកផងហើយបងប្អូននិយាយត្រង់ឲ្យតែខ្ញុំញ៉ាំទឹកអំពៅនេះមុនខ្ញុំចេញតាមហ្នឹងនេះនេះនេះឥឡូវនៅឃើញឥឡូវនេះស្នាមមុននិយាយត្រង់ហ្មងចាតើបងប្អូនអ្នកដែលគាត់ចង់បានលេខក្លៀកចាញ៉ាំញ៉ាំអាចែកជាហ្នឹងស្អែកមួយខ្ញុំតែថែមទុរេនកាន់តែអូយហ្នឹងហើយបងស្អកស្អកយកហ្មងថ្នាំសម្រក់ថ្នាំសម្រក់អូយ promotion ឲ្យលោកហើយពួកអត់មានស្តុកលក់ផងនេះទាំងកអៀ បានទេបងនេះ បាយមើលដឹងមិនហើយប្តីញ៉ាំហើយនៅ នេះអូ អូនជួយប្តីតាញ៉ាំហើយសិនណា អូចាយ អញ្ចឹង មិនអូនចង់ឡា អត់ទេលោកអើយតង់និយាយឡើងតង់ចង់ងាប់ហី ទុកពេលឡាអូ ជប់ញ៉ាំនៅ បងជួយបងសុំការស្មាន យកការស្មៅឲ្យអ្នកកាត់បោះមួយអូដឺការស្មៅមួយ ឈុំការស្មៅជារបស់កម្របាទការស្មៅគឺជារបស់កម្រដែលធ្វើឲ្យ មិញ យើង ទៅខាត់អត់មាន ត្រជាក់ ការស្មៅគេលមបោះគេគេបើកបានសម្រាប់ទៅអើយអើយអាប្រពន្ធនេះខុនផងឯងផងអត់ទេបើកបានអើយអើយ ឯងបើកឡានតាំងពីមើលតាំងពីនៅផ្ទះនៅផ្ទះរហូតដល់នោះងុយគេហ្មងឯងធ្វើពង្រឹងស្មាត់ដីអូខ្ញុំបើកបើកឡានណាខ្ញុំអត់ខ្ញុំអត់នេះទេខ្ញុំស្មាត់ដីខ្ញុំរឹងប៉ឹងណាបាទតាំងពីស្គាល់ពុតមកគឺស្មាត់ដីរឹងប៉ឹងហ្មងបើកឡានគឺដោយសារតែទីមួយយើងចំណេះជំនាញណា ជំនាញ ជំនាញបើកឡានដោយសារយើងវឹកហាត់ក្នុងសាលាបាទមានសញ្ញាបត្រត្រឹមត្រូវអញ្ចឹងណាបាទចេញមកបាទម៉ាក់សុំម៉ាក់សុំបាទលេខឃ្លីបមកកំប៉ុងបាទអឺលេខឃ្លីបមកខ្លោ20ដុល្លារទិញមួយថែមមួយណាបាទតោះថ្ងៃហ្នឹង live ដាច់យប់ណាបងប្អូនគ្នាបាទមើលទេបាទបាទ live ដាច់យប់បាទបាទបើដាច់យប់គឺ ឥឡូវអ្នកកាត់អ្នកកាត់បោះត្បិតការស្មៅសិននេះ អើការស្មៅមកនៅចុះទីខ្ញុំសូមលំងកាយទៅបិទស្កាស្មៅបន្តិច បោះកំផ្លូវ ខ្ញុំកាត់បោះឯណាជាមានចើបងប្អូនមានធ្លាប់កាត់បោះទេបាទបាទចំពោះខ្ញុំកាត់បោះពីរដងហើយបាទបោះហ្នឹងតែពេលដកការស្មៅជិះល្មោះមែនទេបងប្អូនគ្នាបាទសួរមើលដកការស្មៅទៅល្មោះហ្មងតែយើងបិទទៅគឺវាលេល្មោះវាចាប់ដើមច្បឺតបឺតហ្មងបឺតពឹសបាទអញ្ចឹងណាចូលប្រពន្ធអើយមុខមានមុនចង់ប្រើម្សៅរបស់ម៉ាក់តែអត់លុយអឺមកនេះមកខ្លងតាមានអា3ដុល្លារមានអា2ដុល្លារទេក្មួយ នេះចា3ដុល្លារនេះ នេះណានេះ3ដុល្លារនេះក្មួយនេះ3រៀលទេក្មួយនេះបាត់មុនមកជាប់ស្នាមដូចតែគ្នាទេបាទនេះបាត់មុនមកជាប់ស្នាម អូការស្មៅនេះ អូអត់ខាស្មៅតិចមើលពេទ្យយើ អត់ទៅ អត់អត់តិចមើលតែអស់ចាប់អត់ទេមេទៀតអស់ចាប់អត់ទេអស់ខ្ញុំចាប់ហ្មងពេញខ្លួនលំបោះពេញខ្លួន អាហ្នឹងគាត់របស់ឆ្មៅហ្មងហ្មង មកពេញខ្លួនមកនៅនៅសក់ទេខ្ញុំនៅសក់ទេអឺបោះអូនសាមិនទាន់ធ្លាយទៀតធ្លាយបងធ្លាយហើយ ធ្លាយបងតែបឺតអូ បឺតសាហាវបឺតទាំងគ្រាប់បឺតទាំងខ្ទុះ ខ្ញុំអត់មានច្បាច់ទេណាបងតែ បឺតស្ដែងស្ដែង ធ្លុះហើយយើងបិទទៀតធ្លុះហើយបិទទៀតអូបឺតឡើងស្វិតហ្មងឥឡូវ បាទ គ្រាន់ថាវានៅតិចតិចតិចចឹងទៅយើងបិទឲ្យវាបឺតខ្ទុះអស់ បាទនិយាយទៅគឺមិនធម្មតាសម្រាប់ផ្កាស្មៅគឺល្អមែនទែនណាបាទផ្កាស្មៅ ប្តីឡាយមិញអត់មើលនេះ បាទអត់មើលបងមើលតានោះអឺបងខ្ញុំសុំស្គាល់អូនសាលរកផ្ការំញោលត្រែមកបុកជាមួយអំបិលបន្តិចរួចយកមកបិទនៅលើមុខរបួសពូកែជាផ្កាស្មៅវ៉ាវ ហូណាទេបងហើយ បងនឹងរកណាបងខ្ញុំអត់ដឹងខ្ញុំស្គាល់បងខ្ញុំស្គាល់ប្រភេទផ្កាទៀតណានឹងផ្កាមួយណាបងនៅថៃមានលក់អត់បងនៅថៃមានតែអូនអូនឆាជភេកមកណាបាទសម្រាប់លេខឃ្លីយើងមួយខ្លង20ដុល្លារយកមួយខ្លងថែមមួយខ្លងយកពីរខ្លងថែមពីរខ្លងទិញតន់ណាដោយសារយើងមានការ promotion ក្នុងការ live ទេណាបាទបិទការ live បិទការ promotion បាទ លេក្លៀកបាត់ដំពណ៌ក្លៀកធ្វើឲ្យក្លៀកសភ្លឺរលោងហើយជាពិសេសបងប្អូនដែលមាននៅក្លិនក្លៀកមិនល្អឬក៏មាននៅគេហៅថាបែកញើសក្លៀកបាទប្រើជាមួយនឹងលេក្លៀកយើងដឹងតែល្អតែម្ដងបាទជួយបាទបាត់តែម្ដងណាបាទលេក្លៀកយើងគឺមានតែមួយគ្មានពីរណាបាទមួយខ្លង20ដុល្លារយកមួយខ្លងថែមមួយខ្លងយកពីរខ្លងថែមពីរខ្លងបាទ promotion បាទគឺមានការ live ក្នុងមានតែក្នុងការ live ទេបាទណាហើយចំពោះបងប្អូនចង់បានស្បែកមុខរលោងម៉ត់បាត់មិនបាត់ជាប់ស្នាមឈុតមុខព្យាបាលមិនភីអាចជួយបានមួយឈុត30ពីរឈុត50ដុល្លារណាបាទតោះ អូនសា បាត់ទេ 1ម៉ោងហើយជិត1ម៉ោងហើយ ម៉ោងហើយបាត់ទេ បាត់ទេ បិទ live ហី បាត់ live នៅទៅ1ម៉ោងហ៎ បើតែបិទកាសស្មៅទៀតហ៎ បាត់ live អត់វាក៏ផ្លិនសុំលេមួយឈុតមួយឈុត30កូនសួស្តីអូនសាមិនទាន់មកទាន់អនឡាញហើយបាទបងបាទសួស្តីបង អឺចិត្តបិទហ្មង បាទចិត្តបិទហ្មងបងមកបាទហេងហេងហ្មងបងខ្ញុំស្គាល់ពូសុំខោប៉ារ៉ា អូ ពីណាគេ ណៃស្គាល់ហី chat ចូល page មកអូន chat ចូល page មកកូន នៅ page ណា អឺគាត់ឈ្មោះ នៅ page ប្តីមែន អត់ទេ page ណែ page អូនណាអូន chat ចូល page មកអូនឯងស្គាល់ពូមួយអឺ សុំខោប៉ារ៉ា បងមុខម្នាក់មួយដែលខ្ញុំផុសហ្នឹងមែន បាទ ខ្ញុំអត់មានកៅអៅប៉ារ៉ាឲ្យគាត់ទេតែខ្ញុំមានកៅអៅផ្សេងផ្សេងឲ្យគាត់តែអូនឯងស្គាល់អូនឯង chat ចូលមក account page មកអឺចាំចាយឲ្យក្រុមការងារតាក់ទងតអូនឯង បាទនិយាយទៅគឺ chat ចូល page មកអូន ហើយ ណា វីដេអូមួយនេះផងក៏ចង់ផ្ញើសារទៅកាន់អ្នកដែរដូចថាដូចថាខ្ញុំលើកឧទាហរណ៍ណាដូចដូចអ្នកដែលខ្ញុំផុសឥឡូវឧទាហរណ៍ដូចខ្ញុំផុសអឺជួយទៅឬមួយក៏ខ្ញុំអត់ទាន់ផុសជួយខ្ញុំក៏យកវីដេអូនោះមកដាក់ផុសគាត់អត់មានបានតាក់ទងមកទេអ្នកខ្លះដូចប្អូនមួយដែលគាត់បាក់ថ្មិញសុំថ្មិញ3ហើយឥឡូវសុំថ្មិញ3បានទេណាគាត់បានហើយប៉ុន្តែអូននឹងតតែខ្ញុំនិយាយថាដល់ពេលខ្ញុំយកវីដេអូមកផុសដូចអត់មានវីរវល់សោះខ្ញុំលើកឡើងមកដូចម៉ែម៉ែអាងោលម៉ែអាងោលម៉ែអាងោលគាត់សុំអីគេសុំកុំឲ្យភ្លៀង ដល់ពេលទៅគ្រាន់តែខ្ញុំផុសរូបគាត់ភ្លាមគាត់ឡងទៅឡងមកឡងទៅឡងមកហើយសួរថាចែកខ្ញុំមានពេលណាទៅមើល chat អឺ ហើយបុគ្គលិកខ្ញុំពេលខ្លះគាត់មើលឲ្យគាត់អត់បានប្រាប់ខ្ញុំឬមួយក៏គាត់អត់បានមើលដិតដល់គាត់អត់ដឹងទេហើយមិនបានអីគាត់ឃើញខ្ញុំផុសឲ្យអីហើយចឹងទៅគាត់ផ្ញើវីដេអូមកឬមួយក៏អីអីតាក់តងមកឬមួយក៏ឡងទៅឡងមកដូចមកអាងោទៅអត់ទេស្ងាត់បាត់ឈឹងទៅអស់ស្ងាត់បាត់ឈឹង បាទ ដល់ពេលស្ងាត់បាត់ឈឹងខ្ញុំណែដឹងត្រណាស់ណាផេកសួរកូនចៅក៏កូនចៅថាអត់មានតាក់តងមកទេកូនចៅថាមានតាក់តងមកទេ បាទ តែពេលចឹងឲ្យខ្ញុំទៅធ្វើម៉េចខ្ញុំរវល់ណាស់ខ្ញុំមួយថ្ងៃមួយថ្ងៃខ្ញុំមានពេលបានទៅរករករកទេបើថាឃើញខ្ញុំផុសអញ្ចឹងហើយបញ្ញាប់តាក់តងមកមកចាព្រោះខ្ញុំមានពេលណាអ្នកខ្លះនិយាយទៀតសើថាចេះអឺវីដេអូខ្ញុំចាយជួយតែអ្នកល្បីចង់និយាយថាខ្ញុំមានពេលទៅ search រក account ឈ្មោះបងប្អូនមួយចំនួនមែនអញ្ចឹងណាតតែវីដេអូនឹងវា viral ដល់ខ្ញុំខ្ញុំឃើញឬមួយក៏សហការីខ្ញុំ copy ខ្ញុំឲ្យខ្ញុំមើល បាទ ជួនកាលខ្ញុំមើលហើយ OK ខ្ញុំជួយស្ងាត់ស្ងាត់ក៏ខ្ញុំជួយទៅប៉ុន្តែពេលខ្លះខ្ញុំអស់សំណោចដែរដោយអ្នកខ្លះសុំដៃខ្ញុំដូចខ្ញុំសុំផ្ញើសារវីដេអូនេះទៅកាន់បងប្អូនប្រុសមួយសុំដៃខ្ញុំណាខ្ញុំយកវីដេអូនោះផុសយូរហើយប៉ុន្តែអូនអត់មានបានតាក់ទងមកទេហើយក្នុង account page ផងអូនក៏ស្ងាត់ដែរអត់មានឃើញទេអញ្ចឹងសូមផ្ញើសារទៅទី1 ដៃខ្ញុំអត់ដឹងថាប្រទេសណាគេតបានទេបើទោះជាប្រទេសណាគេគេតបានក៏ខ្ញុំអត់តស៊ូទៅដល់ប្រទេសគេតឲ្យអូនដែរខ្ញុំនិយាយត្រង់ណាព្រោះខ្ញុំអត់មានលទ្ធភាពតដៃឲ្យអូនបានទេប៉ុន្តែខ្ញុំជួយអូនជាជំនួយអីផ្សេងខ្ញុំជួយបានប៉ុន្តែដៃដែលបាក់ទៅហើយខ្ញុំអត់ដឹងថាមានពេទ្យណាគេតដៃបានឲ្យប្រើបានអញ្ចឹងវិញទេអូនណាអញ្ចឹងខ្ញុំជួយអូនអត់បានទេប៉ុន្តែខ្ញុំជួយអូនដោយអ្វីផ្សេងបានខ្ញុំជំនួយអូនដោយទឹកចិត្តនិងសទ្ធាជ្រះថ្លាផងខ្ញុំ ចឹងខ្ញុំសូមផ្ញើសារទៅប៉ុណ្ណឹងប៉ុន្តែពេលចាប់តាំងពីញ៉ែពេលដែលខ្ញុំផុសមកហ្នឹងគឺស្ងាត់សូម្បីតែប្អូនស្រីមួយដែលអត់មានស្មាអឺគាត់អត់មានកាយសម្បទាគ្រប់គ្រាន់ហ្នឹងណាចាគាត់អត់មានទាំងដៃគាត់អត់មានទាំងជើងខ្ញុំយកមកផុសហើយក៏ក៏ខាងគាត់អត់មានតាក់ទងមកពួកខ្ញុំដែរអញ្ចឹងតែខ្ញុំសូមប្រាប់ថាខ្ញុំអត់មានពេលទៅរកគាត់ទេបើគាត់មិន100ពួកខ្ញុំខ្ញុំសូមនិយាយអញ្ចឹងព្រោះរាល់ថ្ងៃខ្ញុំអត់មានពេលតនេទេ ហើយរាល់ថ្ងៃក៏មិនមែនមុខរបរខ្ញុំជំនួយដល់ជំនួយគេដែរមុខរបរខ្ញុំនេះខ្ញុំឡាយលក់ដូររកស៊ីមុខរបរខ្ញុំច្រើនដូច្នេះបើសិនជាចង់ឲ្យខ្ញុំជួយហើយខ្ញុំផុសហើយរវាសរវៃតាក់តងមកបន្តិចមកពីព្រោះឯពួកខ្ញុំអត់មានពេល ទៅរករកបងប្អូនទេសូមជម្រាបណាចាពីព្រោះឯគេខ្ញុំបានជួយបានប៉ុណ្ណាខ្ញុំជួយប៉ុណ្ណឹងអញ្ចឹងណាដោយអ្នកខ្លះយកវីដេអូមកផុសឲ្យអត់មានរវីរវល់ទេស្ងាត់ឈឹង chat ក៏មិន chat តាក់តងក៏មិនតាក់តងមក បាទ អញ្ចឹងតាមរយៈវីដេអូមួយនេះក៏សូមផ្ញើសារទៅផងដែរចាអញ្ចឹងប៉ុណ្ណឹងមានតែប៉ុណ្ណឹងទេ បាទអរគុណច្រើនមកណា និយាយទាំងស្អកហ៎បងប្អូន បាទ ចាអត់មានឈឺអីទេប៉ុន្តែវាស្អកក បាទ ធ្វើការបានធម្មតាអីធម្មតាគាត់ណានិយាយអត់ចេញ បាទ ដល់បើមិនធ្វើវីដេអូបងប្អូនឃើញណាចាខ្ញុំមូលហេតុដែលខ្ញុំអត់ចង់ថតកាមេរ៉ាសិនហ្នឹងដោយសារចិត្តពេកវាឃើញច្រមុះធំហើយឃើញមុខធំបងប្អូនឃើញហ្នឹងនេះមុខខ្ញុំទូជាងប្តីខ្ញុំទៀតនេះ តាមពិតខ្ញុំនៅពីក្រោយ យកលេខឃ្លីបមកខ្លងអរគុណច្រើនបងហេងហេងបាទ chat ចូល page អូន chat ចូល page អូនណា ហើយមួយទៀតខ្ញុំសូមជំរាបផងដែរថាអញ្ចេះបងប្អូនជួយទិញផលិតផលខ្ញុំដូចជាជួយគ្រប់គ្រងការធ្វើមនុស្សធម៌ផងខ្ញុំបន្តទៀតខ្ញុំបាក់ទឹកចិត្តរយៈពេល1ឆ្នាំ2ឆ្នាំកន្លងមកនេះគឺខ្ញុំបាក់ទឹកចិត្តខ្លាំងណាស់ហើយខ្ញុំក៏ងើបងើយបានមកដល់សប្តាហ៍ថ្ងៃនេះវិញពេលខ្ញុំប្រាប់បងប្អូនខ្ញុំនិយាយមុខភ្លើងណាពេលដែលខ្ញុំកំពុងតែបាក់ទឹកចិត្តក៏ដោយខ្ញុំនៅតែជួយបងប្អូនយើងបន្តប៉ុន្តែគ្រាន់តែខ្ញុំអត់សូវបានផុសខ្ញុំនិយាយត្រង់ចាខ្ញុំអត់សូវបានផុសហើយខ្ញុំអត់សូវខ្ញុំអត់បាក់ខ្ញុំអត់ទៅចុះផ្ទាល់ហ្មងខ្ញុំនិយាយត្រង់ខ្ញុំអត់ចុះទៅផ្ទាល់ទៀត បាទ ខ្ញុំនិយាយត្រង់ណាប៉ុន្តែឥឡូវនេះដោយសារខ្ញុំចុះទៅខ្ញុំចុះទៅផ្ទាល់ បាទ អញ្ចឹងទេបងប្អូនមានអីវាមានជួយគ្នាទៅវិញទៅមកប៉ុណ្ណឹងទេ បាទ ចា បាទយក UV មួយអរគុណច្រើនយកពីរបងកូនអីយកពីរបងពីរទី12ដុល្លារ free សម្រាប់ អឺស្លៀកខោខ្លីទៅស្លៀកខោខ្លីហី អឺអីទេតោះ សើកាត់មែន សើកាត់តា អឺយកឲ្យគេអូន chat ចូល page មកតម្លាក់លេខបូកទីតាំងអូនណា chat ចូល page តម្លាក់លេខទូរស័ព្ទបូកទីតាំងចាអញ្ចឹងអ្នកដែលគាត់ចង់មកនេះស្លៀកខោខ្លីមក នឹងจะเคยไลฟ์ទៀត អូឡាយទៀត fan នៅមើលហ្នឹងចាត្រូវឲ្យអូនគ្រប់គ្រងអូនទាំងពីរជានិច្ចបងខ្ញុំសូមជំរាបហើយក៏សូមជូនមគ្គផលបងដែរហើយក៏សូមជូនមគ្គផលដល់បងប្អូនទាំងអស់ដែលគាត់ជាវជាមួយនឹងផលិតផលផងខ្ញុំបងប្អូនគ្រប់គ្រងផលិតផល NNP បងប្អូនគ្រប់គ្រងផលិតផលត្រីដាណាដូចជាបងប្អូនបានចូលរួមធ្វើមនុស្សធម៌មូលហេតុអីបងប្អូនសួរថាខ្ញុំយកលុយទៅណានេះបងប្អូនផលចំណេញសិតតែយកទៅជួយបងប្អូនយើងវិញទេណាកន្លែងហ្នឹងឯងដែលខ្ញុំនិយាយហ្នឹងណាចាស្រឡាញ់ពីម្ដងអរគុណច្រើនអរចិត្តចាហើយហ្នឹងហើយបើសិនជាខ្ញុំលក្ខណៈថា OK លក្ខណៈថាទេជនគ្រប់ត្រច្រើន OK អវ៉ាន់យើងគ្រប់ត្រច្រើនបងអើយមិនបាច់ឲ្យសុំតាន់ទេខ្ញុំពីមុនខ្ញុំចែកណយម្ដងម្ដងសរាប់ពាន់គ្រួសារបងហើយបើឲ្យគិតមើលថាក្នុង1000គ្រួសារយើងចំណាយប្រមាណចិត្ត100000ណាបងក្នុង1000គ្រួសារខ្ញុំចែកម្ដងម្ដងច្រើនច្រើនណាពីមុនណាចាខ្ញុំនិយាយត្រង់អញ្ចឹងអ្នកដែលគាត់ចង់បានបងអឺ chat ចូល page មិនបាច់ជួយអីទេមិនបាច់ជួយអីហើយក៏មិនបាច់ថាចេះអូត្រីរណាទៅធ្វើបុណ្យនៅកន្លែងនេះចង់ទៅមួយត្រីរណាមិនបាច់ទេចាខ្ញុំនិយាយត្រង់ហ្មងមិនបាច់ទេមិនបាច់ទៅទេបងប្អូនទិញតែផលិតផលក៏បងប្អូនបានបុណ្យហើយខ្ញុំនិយាយចេះហ្មងពីព្រោះគេខ្ញុំយកទៅណាខ្ញុំយកទៅជួយបងប្អូនខ្មែរបងប្អូនខ្ញុំបងប្អូនឃើញខ្ញុំដែរខ្ញុំសូឯងខ្ញុំសូពីកាបូបប្រែនប្រែនខ្ញុំរាប់ម៉ឺនទេខ្ញុំអត់ដែរសូទេខ្ញុំអត់សូទេតែខ្ញុំសូបានដូចគ្នាខ្ញុំសុកចិត្តយកលុយហ្នឹងខ្ញុំទៅទិញអាខ្ញុំខ្ញុំទៅជួយបងប្អូនខ្មែរឬមួយក៏អីប្រែនប្រែនខ្ញុំអត់សូហ្មងហើយបើថាប៉ុណ្្នឹងហើយបងប្អូននៅតែគិតអត់ចេញទៀតអាហ្នឹងរឿងផុនបងប្អូនប៉ុន្តែអ្នកដែលគាត់ទិញផលិតផលខ្ញុំខ្ញុំសូមជូនមគ្គផលទាំងអស់ឲ្យរស់ស៊ីមានបានតិចតិចសុខសប្បាយជោគជ័យគ្រប់ការងារទាំងអស់ពីព្រោះគេខ្ញុំយកលុយទៅជួយបងប្អូនខ្មែរខ្ញុំនិយាយត្រង់ព្រោះមករយៈនេះបងប្អូនឃើញហើយចាបងប្អូនឃើញហើយចាសួរថាហេតុអីបានជាអ្នកខ្លះគាត់មកទិញពេជ្រខ្ញុំគាត់ថាអូទិញពេជ្រត្រីរណាហែងទិញពេជ្រហែងទៅហេងណាអូនចេះមួយចេះពីរហើយអ្នកខ្លះមកនិយាយទាំងដែលខ្ញុំអត់ដឹងខ្លួនណាបងប្អូនអ្នកខ្លះមកនិយាយទាំងដែលខ្ញុំអត់ដឹងខ្លួនថាអូទិញពេជ្របងឯងទៅថ្ងៃមុនខ្ញុំទិញតែទូចឥឡូវខ្ញុំរកស៊ីមានបានណាខ្ញុំមកទិញអាធំចាគេនិយាយអញ្ចឹងហើយខ្ញុំអត់ដឹងថាវាមកពីមូលហេតុអីបានគេទិញទៅគេរកលុយរកកាក់ចូលច្រើនដោយសារអីគេបងចាដោយសារអំពើល្អមនុស្សធម៌បងប្អូនកន្លែងហ្នឹងហើយចាអញ្ចឹងអ្នកដែលគាត់ចង់បានបងប្អូនតាក់ទងចាតាក់ទងតាមតំណាងចែកចាយខ្ញុំក៏បានដែរបងប្អូន NNP ជួយបានមនុស្សច្រើនណាស់ NNP ជួយបានមនុស្សច្រើនណាស់បងប្អូនទាំងអស់គ្នាខ្ញុំនិយាយត្រង់ចា NNP ជួយច្រើន ជួយមិនបងប្អូន ជួយតាមរយៈខ្ញុំទៅធ្វើមនុស្សធម៌ផ្ទាល់ជួយតាមរយៈបងប្អូនស្ត្រីមេផ្ទះមួយចំនួនដែលគាត់នេះមករកស៊ីខ្ញុំនិយាយត្រង់បងប្អូននិយាយចង់និយាយនិយាយនិយាយខ្ញុំទប់ខ្ញុំអត់ចង់ស្រក់ទឹកភ្នែកទេអ្នកខ្លះចូលរកស៊ីជាមួយខ្ញុំតាម24ដុល្លារណាបងប្អូនចាតាម24ដុល្លារក្លាយទៅជាអ្នកលក់អនឡាញរាល់ថ្ងៃទៅរាល់ថ្ងៃហ្នឹងហើយខ្ញុំសូមលើកឡើងមួយទៀតខ្ញុំសូមលើកឡើងឈ្មោះអឺ account Facebook ឈ្មោះចែចែពីមុនមករកស៊ីជាមួយខ្ញុំចាគាត់ជាស្ត្រីមេផ្ទះគាត់នៅកន្ទប់ជួល4ម៉ែត្រ4ជ្រុងឯងគាត់មករកស៊ីជាមួយខ្ញុំដើមតែ27ដុល្លារគាត់ធ្វើតាមការណែនាំផាន់ក្រុមហ៊ុនខ្ញុំទៅ គឺគាត់កើតការវាគុំគាត់ដោះដាលពីក្រុមហ៊ុនផាន់ខ្ញុំគាត់ដោះដាលចេញពីក្រុមហ៊ុនផាន់ខ្ញុំបើទោះជាឥឡូវនេះគាត់ទៅលក់ផលិតផលផ្សេងគាត់ល្មើសគុណជាមួយខ្ញុំក៏ដោយគាត់ធ្វើមិនល្អចំពោះខ្ញុំក៏ដោយឬមួយក៏អីក៏ដោយតែខ្ញុំនៅតែសប្បាយចិត្តពីព្រោះគេខ្ញុំបានជួយមនុស្សជាច្រើនដែលគាត់ជោគជ័យដោយសារ NNP ខ្ញុំនិយាយត្រង់ណាចា NNP ជួយមនុស្សបានច្រើនណាស់អញ្ចឹងហើយកន្លែងហ្នឹងដែលខ្ញុំជំរាបជូនបងប្អូនថាបងប្អូនមិនបាច់ចាំថាអូចង់ទៅធ្វើបុណ្យជាមួយត្រីដណាមិនបាច់ទេបងប្អូនបានទៅជាមួយខ្ញុំស្រាប់ហើយដោយសារឯគេនេះតាមរយៈអស់នេះការគ្រប់គ្រងផលិតផលទាំងអស់ហ្នឹងបងប្អូនបានទៅជាមួយខ្ញុំហើយស្រាប់ដោយសារបងប្អូនជួយតាំងពីអ្នកដែលគាត់អត់ចេះរកស៊ីឲ្យចេះរកស៊ីបងប្អូនជួយតាំងពីចាចែករំលែកក្តីស្រឡាញ់ទៅកាន់ប្រជាពលរដ្ឋយើងដែលខ្វះខាតមួយចំនួនណាអញ្ចឹងកន្លែងហ្នឹងហើយដែលខ្ញុំចង់ប្រាប់ថាបងប្អូនមិនបាច់ទៅធ្វើបុណ្យជាមួយខ្ញុំទេហើយក៏មិនបាច់ចាំខ្ញុំហៅថាអូបងប្អូនថ្ងៃនេះខ្ញុំធ្វើបុណ្យប៉ុណ្នេះប៉ុណ្នេះខ្ញុំទៅនេះខ្ញុំទៅនេះទៅមួយខ្ញុំបាច់ទេបងប្អូនបានទៅមួយខ្ញុំស្រាប់ហើយគ្រាន់តែបងប្អូនទិញផលិតផលខ្ញុំមួយបងប្អូនបានចូលរួមចំណែកបាត់ទៅហើយនេះការនិយាយផាន់ខ្ញុំជាការពិតបងប្អូនអរគ្នាការនិយាយផាន់ខ្ញុំជាការពិតចាចាណាហ្នឹងហើយអញ្ចឹងខ្ញុំលើកឡើងមកមួយទៀតករណីដូចសាប៊ូសាប៊ូខាត់ស្បែកនេះសាប៊ូនេះខ្ញុំលក់ជាង6ឆ្នាំបងប្អូនសាប៊ូនេះតែសួរថាហេតុអីបានខ្ញុំនៅលក់ដដែលដោយសារផលិតផលទាំងអស់ហ្នឹងខ្ញុំប្រើផលិតផលទាំងអស់ហ្នឹងគឺខ្ញុំប្រើផ្ទាល់តែម្ដងចា fan fan ដែលស្រឡាញ់អូនពិតមិនចង់បានអ្វីទាំងអឺពីអូនទេគ្រប់ត្រនឹងបានធ្វើបុណ្យជាមួយអូនដូចគ្នាចាបងអរគុណច្រើនបង អរគុណបងប្អូន អរគុណច្រើនបងណាចាប្តីបិទនៅ ដល់កំពុងបឺតនេះ នៅបិទភ្លាមបិទភ្លាមមែន បឺតនេះកំពុងចាប់ដើម ចា វាហាយកាហាយតើបងគ្នាជាមួយខ្ញុំបាន1ម៉ោងទៀតណា អូ បាទ អរេទៅនំនេះទៅសម្រាប់អូន ទៅមកចូល ទៅសម្រាប់បងហើយអស់ខ្ញុំ live ចប់ខ្ញុំបិទ live គេងហើយ តោះបងប្អូនគ្នាសម្រាប់បងប្អូនពុកម៉ែបងប្អូន សងបងបណ្ណាហើយអញចាប់ចាយភ្លេច ពុកម៉ែបងប្អូនចង់បានបាទលេខក្លៀក1ថែម1ណាបាទទី1ថែម1បាទទី2ថែម2ណាបាទអឺអញ្ចឹងបងប្អូនដែលចង់បាននៅផលិតផលយកទៅប្រើប្រាស់លុបបន្ត ប្តីបិទ live មកម៉ោងហើយនោះ ហ្នឹងណា អឺ អឺចឹងក៏បានចឹងអញ្ចឹងអឺសម្រាប់បងប្អូនដែលចង់បានផលិតផល NP យកប្រើប្រាស់ឬក៏លុបបន្តឆាចុះ page ណាអញ្ចឹងខ្ញុំមានប៉ុណ្្នឹងទេសម្រាប់បងប្អូនដែលកំពុងវកឡាយ XS មាន promotion អត់អត់មានផងអូនទោះទិញតិចឬក៏ច្រើនក៏ចូលរួមជាមួយដែរអរគុណច្រើនបងហេងហេងមកណាតោះអូនទាំងពីរណានៅផ្ទះបងនៅផ្ទះអញ្ចឹងខ្ញុំសូមជម្រាបលាបងប្អូនគ្នាសម្រាប់បងប្អូនដែលគាំទ្រខាងនឹងតាមដានណាបាទសូមជម្រាបលា bye bye ទាំងអស់គ្នា